ើកឆាកព្រឹបសំនាងស៊ីពោលពាកកុហកមួយភ្លាមគាត់ទៅសួរស្ដីជាមួយជនចន្ទបុតគាត់ឆ្លើយភ្លាមគាត់ថានឹកប្រទេសកម្ពុជាជនិតហើយមិននឹកមិនមកមានអនាគតលោកឯងនឹកមកមកគិតតែពីឥឡូវចេញពីអាមេរិកប្រុចទៅប្រាំមិនបាត់ហើយអត់ប្រមមកហើយបនឹកមិនក៏មិនមកមែនទេបងប្អូននិយាយពីចេញមកនឹកហើយនឹកអនាគតអត់មានអនាគតទេលោកនាយករដ្ឋមន្ត្រីហ៊ុនសែនក៏អត់មានខត់ណ៎ណាក៏អត់ខត់ពួកយើងប្រជាពលរដ្ឋក៏អត់មានខត់ជឿញមកបងសុំបងណាលោកសំមកស៊ីអូខេស្ដាប់បន្តហើយបើសិនជាមិនទាន់ឮឯក៏ដល់ជួបខ្ញុំបាទសូមចាក់សំឡេងដែលទើបនឹងបែកធ្លាយពីម្សិលមិញនេះរបស់លោកហ៊ុនសែនបន្តិចហើយខ្ញុំបាទចង់អាដាមស្ដាប់ម្ដងទៀតបើសិនជាអាដាមបានស្ដាប់ហើយហើយសូមប្រតិកម្មពីអាដាមផងបាទសូមជឿញដូច្នេះដើម្បីប្រសាទនៅឥទ្ធិពលរបស់សំរាស៊ីជំរឿរឿល្អជាងគេគឺមិនតបតតែម្ដងហើយករណីតាក់ទងជាមួយនឹងការចាប់ខ្លួនរបស់សំរាស៊ីគឺយើងមិនចាំបាច់និយាយច្រើនទេតែការមានរួចសាច់ហើយអនុវត្តនៅការចាប់ខ្លួនតែម្ដងហើយបើសិនមានការតដៃណាមួយយើងនឹងប្រើគ្រប់មធ្យោបាយដើម្បីកម្ចាត់ចោលកម្លាំងណាក៏ដោយដែលមានការបថយបឋានដើម្បីប្រឆាំងនឹងរាជរដ្ឋាភិបាលអាដាមខ្ញុំបាទមិនបាច់បរិយាយច្រើនទេអាដាមមានប្រតិកម្មបែបណាដែរចំពោះផែនការរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែននេះគឺថាចាប់អាដាមហើយបើសិនជាមានការប្រឆាំងតបតណាមួយពីអ្នកគ្រប់គ្រងអីក៏ដោយកំទេចចោលទាំងអស់អូខេខ្ញុំសូមបញ្ជាក់អំពីផែនការរបស់ខ្ញុំវិលត្រឡប់មកមាតុភូមិកម្ពុជាវិញក្នុងឆ្នាំ2019នេះអូខេហើយខ្ញុំមិនមែនធ្វើដំណើរឯងទេនឹងមានថ្នាក់ដឹកនាំគណៈប្រតិភូហើយនឹងមានប្រជាពលរដ្ឋជាពិសេសកម្មករពលករខ្មែរនៅប្រទេសថៃនៅប្រទេសកូរ៉េក៏ធ្វើដំណើរជាមួយខ្ញុំដែរហើយខ្ញុំក៏សូមបញ្ជាក់ម្ដងទៀតថាខ្ញុំធ្វើត្រឡប់ទៅប្រទេសកម្ពុជាវិញនេះគឺមិនមែនឲ្យលោកហ៊ុនសែនចាប់ខ្ញុំងាយងាយទេគឺខ្ញុំចំណុចនេះយើងគិតថាលោកសំរាំងស៊ីកុហកកុហកនៅលើគោកបោកប្រាស់ហួសហេតុអានឹងវាគ្រាន់តែជាទ្រឹស្ដីតែការពិតបងប្អូនសាក់លបងគិតមើលគាត់ថាគាត់ចូលមកប្រទេសខ្មែរនឹងមានការហែហោមអំពីពលករខ្មែរនៅថៃពលករខ្មែរនៅកូរ៉េនៅជប៉ុនរាប់សែនអ្នកឯណោះហើយជឿដែរទៅរួចដែរអត់យើងសុំនិយាយដោយការយុត្តិធម៌យើងសុំឲ្យបងប្អូនជួយគិតដោយស្មារតីជាក់ស្ដែងតើពិតជាមានមនុស្សខ្មែរនៅថៃរាប់សែនអ្នកគាត់នៅថៃមួយលាន2សែនអ្នកទៅហើយនៅកូរ៉េ7 8ម៉ឺនអ្នកនៅជប៉ុន2 3ម៉ឺនអ្នកទៀតសួរថាតើត្រូវការយន្តហោះប្រមាណគ្រឿងនិងត្រូវការរថយន្តប្រមាណគ្រឿងដើម្បីដឹកបងប្អូនដែលគ្រប់គ្រងសំរាំងស៊ីទាំងអស់នោះដង្ហែចូលស្រុកបងប្អូនគិតពិចារណាមើលក្នុងពេលតែមួយសាក់គិតមើលសាក់គិតមើលពីជប៉ុនពីកូរ៉េមកកម្ពុជាណាលោកសំរាំងស៊ីមិនមែនហែលទឹកមកកើតទេហើយក៏មិនមែនជិះឡានក្រុងមកដល់ដែរយន្តហោះមែនទេ
សួរថាមុខលោកសំនាងស៊ីឯងនឹងចេញលុយថ្លៃយន្តហោះឲ្យពលករនៅកូរ៉េរាប់ម៉ឺនអ្នកចេញថ្លៃយន្តហោះឲ្យពលករនៅជប៉ុនរាប់ម៉ឺនអ្នកហើយនឹងចេញថ្លៃសហ៊ុយសដាឡានឲ្យពលករ1,200,000អ្នកនៅថៃដើម្បីចូលមកហែហោមលោកនៅពោចតុងគួរឲ្យជឿដែរទេខ្ញុំគិតថាប្រជាពលរដ្ឋខ្មែរនៅក្នុងស្រុកមិនល្ងងខ្លៅដល់ថ្នាក់ទៅជឿសំបីតែគ្រាន់តែមាត់មនុស្សនិយាយអ្នកណាក៏អាចនិយាយបានដែរខ្ញុំក៏និយាយបានគ្រាន់តែនិយាយទេមែនទេមែនដែរទេកុហកហួសហេតុតោះស្ដាប់បន្តនឹងជំរុញបើជាបរតរាប់ផ្សាយរាប់លានអ្នកទៅចាប់លោកហ៊ុនសែនវិញពីព្រោះយើងត្រូវតែបញ្ចប់របបផ្ដាច់ការរបបឃោឃៅដែលលោកហ៊ុនសែនដឹកនាំជាង30ឆ្នាំមកហើយឆ្នាំ2019នេះគឺជាឱកាសមាសជាឱកាសប្រវត្តិសាស្ត្រដើម្បីជំរុញឲ្យមានការផ្លាស់ប្ដូរជាវិជ្ជមានផ្លាស់ប្ដូរដោយសន្តិវិធីផ្លាស់ប្ដូរតាមបែបបទប្រជាធិបតេយ្យដែលប្រជារាស្ត្រចង់បានតែប្រជារាស្ត្ររងចាំជួរឆ្នាំណាមកហើយអាដាមចឹងការប្រកាសរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនម្សិលមិញនេះតាមការសារលិខិតចេញដោយចេតនាឬអចេតនានេះគឺមិនធ្វើឲ្យអាដាមរីរែកឡើយអាដាមអត់តតែសោះអត់រីរែកទេខ្ញុំអំពាវនាវដល់ជាតិខ្មែរទូទាំងប្រទេសកម្ពុជាថាពេលវាមកដល់ហើយពេលវេលាមកដល់ហើយឲ្យគេជន់ឲ្យគេធ្វើបាបយើងអាមិញមិញនេះឬសូការធ្វើបាបប្រជាពលរដ្ឋរឿងដីធ្លីរឹបអូសយកដីធ្លីគេហើយគេតវ៉ាប្រើកម្លាំងវាយដំមកប្រហារមកលើប្រជាពលរដ្ឋប្រជាពលរដ្ឋរងគ្រោះឈឺចាប់ពាក្យខ្មែរថាដល់កហើយដល់កហើយត្រូវតែងាកឈរទាំងអស់គ្នាឆ្នាំ2019នេះមិនមែនឲ្យហ៊ុនសែនចាប់សំរងស៊ីទេគឺបើជារះរាប់លានអ្នកទៅចាប់ហ៊ុនសែនវិញចាប់ហ៊ុនសែនយកទៅកាត់ទោសពីបទអំពើបងប្អូនមានឃើញពីដំបូងអ្នកណាក៏ដឹងដែរសំណេររបស់លោកសំរងស៊ីគាត់ថាបងប្អូនអាចរំលឹកឡើងវិញកាលពីប្រហែលថ្ងៃមុនគាត់សរសេរនៅក្នុង Facebook របស់គាត់ថាសំរងស៊ីមកចាប់ហ៊ុនសែនមិនមែនហ៊ុនសែនចាប់សំរងស៊ីទេតែថ្ងៃនេះយើងបែរជាលឺថាមិនមែនសំរងស៊ីមកចាប់ហ៊ុនសែនទេគឺគាត់ឲ្យប្រជាពលរដ្ឋខ្មែរចាប់ហ៊ុនសែនទៅវិញអានឹងវាចូលបាត់ដូចអ្វីដែលយើងរៀបរាប់និទានរឿងសន្និបាតកណ្ដុលយ៉ាងកដោកដោមកតកោគេនាំគ្នាធ្វើសន្និបាតឥឡូវនេះចូលហើយចូលដល់បាត់កដោចង្អុលមុខដាក់គ្នាអាណាហ៊ានយកកណ្ដឹងទៅចងកឆ្មាពីដំបងសំញាំងស៊ីហ្នឹងអូគេហំហែងគេថាអញអ្នកក្លាហានស្រាប់បាត់ដល់ទៅពេលឥឡូវនេះគេមកសួរសំណួរផ្ទាល់មាត់គាត់ថាអត់ទេឲ្យប្រជាពលរដ្ឋកម្ពុជាទៅចាប់សំញាំងស៊ីសិនអាប្រជាពលរដ្ឋចាប់សំញាំងស៊ីហ្នឹងប្រជាពលរដ្ឋខ្មែរទៅចាប់លោកហ៊ុនសែនសិនច្រឡំតែមាត់អារឿងចាប់សំញាំងស៊ីហ្នឹងអាតាសវណ្ណនឹងចាប់មែនអញ្ចឹងមកពួកនឹងវិជ្ជាថាហ្នឹងអត់ទេស្ដាប់បន្តខោខៅពីបាត់ធ្វើបាបប្រជារាស្ត្រពីបាត់សម្លាប់ប្រជារាស្ត្រហើយពីបាត់ក្បត់ជាតិបាទអាដាមខ្ញុំបាទនឹងសួរសំណួរនេះអ្វីត្បិតតែខ្ញុំបាទថាគិតថាអាចមាន
តាក់ទងនឹងយុទ្ធសាស្ត្រអីជាដើមក៏ដោយចុះចំពោះពេលវេលាចូលជាក់លាក់បើសិនជាខ្ញុំបាទសួរអាដាមអំពីពេលវេលាជាក់លាក់អាចនឹងអាដាមមិនប្រាប់ទេដែលហេតុថាខ្លាចពីម្ខាងទៀតមានផែនការទប់ស្កាត់ក៏ប៉ុន្តែបើសិនជាខ្ញុំបាទមិនសួរឲ្យដឹងពេលវេលាជាក់លាក់ទេអ្នកដែលនៅចាំទទួលអាដាមនឹងក៏មិនដឹងថាអាដាមទៅពេលណាដើម្បីដូចភាសាអាដាមនឹងថានឹងរួមដំណើរជាមួយប្រជាពលរដ្ឋរាប់លានអ្នកអីជាដើមតើអាដាមមានពេលវេលាអីបែបណាដែលអាចបង្ហើបបានទេដើម្បីជាប្រយោជន៍ដល់អ្នកដែលរងចាំគ្រប់គ្រងទទួលអាដាមនៅប្រទេសកម្ពុជាខ្ញុំនឹងជម្រាបឲ្យទាន់ពេលវេលាមានពេលវេលាគ្រប់គ្រាន់តាមបីរួមដំណើរជាមួយខ្ញុំប៉ុន្តែមានកត្តាអីផ្សេងទៀតដែលយើងមិនអាចនិយាយបាននៅពេលនេះទេតែយើងដឹងថានឹងមានទណ្ឌកម្មអន្តរជាតិដូច្នេះយើងត្រូវរងចាំឲ្យមានទណ្ឌកម្មអន្តរជាតិកាន់តែខ្លាំងឲ្យអន្តរជាតិសំពងហ៊ុនសែនឲ្យអន្តរជាតិខោកក្បាលហ៊ុនសែនឲ្យហ៊ុនសែនទ្រាំឲ្យទន់មែនទែនពេលនោះបើយើងចូលទៅតាមពីចាប់ហ៊ុនសែនទៅកាត់ទោសហើយម្យ៉ាងទៀតកងអឺចាប់បាត់ឯងខំតែស្ដាប់ដល់តែជន់ចាន់បុតសួរគេហៅថាសួរអាពេលវេលាពិតប្រកបចូលមើលលោកសំយ៉ាងស៊ីចូលថ្ងៃណាឲ្យពិតប្រកបពេលវេលាណាឲ្យពិតប្រកបជន់ច័ន្ទបុកវាសួរនោះសួរអាជន់ច័ន្ទបុកនេះណាបងប្អូនណាប្រយ័ត្នណាម៉ាសូនេះបងប្អូនណាដឹងថាជន់ច័ន្ទបុកកំពុងតែលេងក្បាច់អីពេលដែលជន់ចាន់បុតព្យាយាមសួរសពយ៉ាងស៊ីសិតតែសំនួរចាក់ដោតចាក់ដោតខ្ញុំប្រើពាក្យចាក់ដោតដូចសំនួរអញ្ចឹងបានរឿងអីត្រូវមកសួរសពយ៉ាងស៊ីតែហេតុអីបានជាជន់ចាន់បុតសួរណែសួរមិនសួរឡើយអាមសៀជន់ចាន់បុតហ្នឹងអាហ្នឹងចារកម្មរបស់លោកហ៊ុនសែនផងមិនដឹងពីព្រោះខ្ញុំមើលទៅម៉ាសូនេះគឺថាជន់ចាន់បុតមានចេតនាសួរឲ្យសំយ៉ាងស៊ីទល់អញ្ចឹងបងឥឡូវសំយ៉ាងស៊ីឆ្លើយមិនដឹងឆ្លើយថាម៉េចសួរថ្ងៃណាមកឥឡូវនេះពីដំបូងគាត់ថាឲ្យប្រជាពលរដ្ឋចូលទៅចាប់ហ៊ុនសែនអាហ្នឹងបានគាត់ចូលមកតាមក្រោយឥឡូវដល់សំណួរទី2គាត់ថាអរេជនចាន់បុតឯងចាំមើលដែរគាត់នឹងប្រើប្រាស់ក្របផ្លោងរបស់សហគមន៍អន្តរជាតិមាន EBA មានសភាមានអាមេរិកកាំងវាយបាញ់ផ្លោងហើយវាយឲ្យហ៊ុនសែនទុកសាច់យល់ទេគាត់ប្រើមិនវាយឲ្យហ៊ុនសែនខ្ទេចវាយឲ្យនគរខ្មែរនេះឲ្យវាចលាចលតិចតិចអស់ទើបលោកប្រធានសំរាំងស៊ីលោកយាងចូលស្រុកហើយបងប្អូនយល់ថាម៉េចតើអង្ការទៅចំណុចនេះខ្ញុំចង់ជម្រាបបងប្អូនឲ្យនិយាយអំពីបេះដូងពិតរបស់សំរាំងស៊ីតើគាត់ចង់បានអីបានជាគាត់ពលពាក្យនេះគឺបានសេចក្តីថាគាត់មានចេតនាចង់កំទេចការរស់នៅរបស់ពួកយើងរាល់ថ្ងៃនៅក្នុងស្រុកនេះឲ្យខ្ទេចទាំងអស់ឲ្យដូចវ៉េណេស៊ុយឡាឲ្យដូចសម័យអពតអីចឹងណាឲ្យដូច7980ឬក៏អីចឹងណាគាត់រុញសភាពការកម្ពុជាឲ្យទៅអញ្ចឹងសិនបានគាត់មកនេះមួយចេតនាអាក្រក់ដែលយើងមិនអាចទទួលយកបានទី2គឺសំរាំងស៊ីក៏ហក់យ៉ាងម៉េចក៏ហក់ត្រង់ថាវាមិនអាចក្នុងស្ថានភាពបច្ចុប្បន្ននេះតើប៉ុន្មាន10ឆ្នាំទៀតទៅខ្ញុំខុសពីចេមសុកគាត់គុណបោកដកលេខទៅថា2011ឬ2012អាចតម្រាំនឹងខ្ទេចស្រុកខ្មែរអត់ទេចេមសុកអត់ទេកុំថាឡើយ2011 2012
2050ទៀតក៏កម្ពុជាមិនដួលរលំដែរចង់ជម្រាបទោះជាខ្លៅចែមសុកឯងងាប់បាត់អាតាសវណ្ណនេះក៏ងាប់បាត់អស់ពីសម្ដេចនាយករដ្ឋមន្ត្រីហ៊ុនសែននឹងទៅទៀតណាខ្ញុំជឿជាក់ថាកម្ពុជារបស់យើងមិនដួលរលំជាដាច់ខាតបងប្អូនជឿថាអញ្ចឹងដែរអត់កូនចៅរបស់យើងដាច់ខាតមិនអាចដួលរលំបានទេហេតុអីបានជាសំទាំងស៊ីមួយថ្ងៃមួយថ្ងៃដាក់ទំនាយឲ្យតែខ្មែររលាយអញ្ចឹងអើយលោកសំទាំងស៊ីហើយលោកឯងធ្វើនេះខាតចុយម្រាយហ្នឹងមែនណាលោកសំទាំងស៊ីនិយាយមួយម៉ាត់មួយម៉ាត់ខាតខាតខ្លាំងណាស់បងប្អូនអត់ចំណេញសោះអត់ចំណេញសោះមែនដែរទេខ្ញុំនិយាយនេះនិយាយឲ្យការពិតទេសំដីសំទាំងស៊ីគឺខាតមែនឬមួយក៏មែនប្រជាពលរដ្ឋខ្មែរទាំងប្រឆាំងទាំងមិនប្រឆាំងគឺកំពុងតែរស់ដោយសេចក្តីសុខនៅក្នុងសង្គមបច្ចុប្បន្នហើយមួយម៉ាត់ណាក៏សំទាំងស៊ីឯងប្រុងតែកំតិចឲ្យខ្ទេចទាំងអស់នេះសួរតែខាតឬមួយក៏ចំណេញគេអស់គេលែងជឿលោកឯងហ្មងលោកងុងចុយម្រាយអាមសៀននេះនិយាយត្រង់មែនតើនឹងធ្វើនយោបាយបង្កលឲ្យទេនិយាយគប្បីតើនិយាយអ្វីដើម្បីអូសទាញទឹកចិត្តឲ្យប្រជាពលរដ្ឋហ្នឹងងើបឡើងគ្រប់គ្រងគាត់ហើយមិននិយាយអញ្ចឹងអញ្ចឹងអាណាគ្រប់គ្រងលោកឯងលោកឯងហាមាត់ឡើងសិតតែខ្ទេចឲ្យបរទេសមកកំតិចឲ្យខ្ទេចខ្ទីវាសិតតែអញ្ចឹងហើយខ្ទេចហ្នឹងអាណាគេយើងទាំងអស់គ្នាហ្នឹងមិនខ្ទេចទៅហ៊ុនសែនណាមិនចឹងមើលបងប្អូនគិតបាទចេះតែនិយាយទៅកើតគ្រាន់តែចង់ចាប់ហ៊ុនសែនមួយគាត់កំតិចនគរខ្មែរមួយអស់អូអញ្ចឹងអ่ะអញ្ចឹងអ่ะលោកឯងគិតថាធ្វើអញ្ចឹងត្រឹមត្រូវណាស់ទៅបាទមែនឬមួយក៏មែនហីរកវិធីណាផ្សេងក្រៅពីកំតិចស្រុកខ្មែរហ្នឹងហើយចាប់ហ៊ុនសែនឲ្យបានមើលអាហ្នឹងបានប្រជាពលរដ្ឋគេគ្រប់គ្រងផ្ដាស់មែនអាមសៀននេះវៃតោះស្អាប់តោះខាងប្រដាប់អាវុធផ្ទៃក្នុងក៏មានគម្រោងដើម្បីជួយការពារប្រជារាស្ត្រមិនមែនស្ដាប់បញ្ជាហ៊ុនសែនឲ្យតែបាញ់ប្រជារាស្ត្រទេពេលប្រជារាស្ត្រងើបឈរខ្ញុំរៀបចំខ្ញុំតឹងថាមានអង្គជាច្រើនច្រើនខែគឺគេចាំការពារប្រជារាស្ត្រគេមិនទៅសម្លាប់ប្រជារាស្ត្រតាមបញ្ជាហ៊ុនសែនទេពេលហ្នឹងគេអាចបែរចុងកណ្ដុងឈ្មោះទៅរកពួកជនប្រកាវិញឈ្មោះទៅហ៊ុនសែនតែម្ដងបាទតកតងដល់ប្រសាសន៍អាដាមថានឹងមានសុំកែបង2021 2022លើកតែទេចុងកតុយពាករបស់គាត់គាត់មានសង្កត់ធ្ងន់ទៀតណាគាត់សង្កត់ធ្ងន់ត្រង់ថាកងទ័ពគ្រប់ខេត្តទាំងអស់គេនឹងបែរចុងកណ្ដុងទៅបាញ់រដ្ឋាភិបាលវិញបានដែរតែម៉េចបើពត់បិទផ្នែកសម័យសម័យទៅតាមទស្សនវិជ្ជាអ្វីដែលសំនាងស៊ីនិយាយតើពេលនោះស្រុកខ្មែរវានឹងកើតអីឆ្លើយម្ដងទៀតសំនាងស៊ីមាញ់មិញហ្នឹងគាត់និយាយថាឥឡូវហ្នឹងគាត់ដឹងច្បាស់គាត់ដឹងច្បាស់ឲ្យតែគាត់ចូលមកក្នុងស្រុកភ្លាមកងទ័ពគ្រប់ខេត្តក្រុងទាំងអស់គ្រប់កងពលគ្រប់នេះទាំងអស់គេនឹងបង្វិលចុងកណ្ដុងតបាញ់ហ៊ុនសែនវិញឥឡូវបងប្អូនសាក់លបងគិតមើលមើលគិតទៅតាមអ្វីដែលគាត់និយាយហ្នឹងតើស្រុកខ្មែរយើងនឹងធ្លាក់ទៅក្នុងទស្សនភាពរបៀបម៉េចឆ្លើយកំមិនខ្លីអ្នកឆ្លាតកំមិនខ្លីគឺស្អីគេ Yes លោកហាណាគឺសង្គ្រាមត្រឹមត្រូវអរគុណបងប្អូនពិតជាអាចយល់បានតែសំនាងស៊ីចង់បានអីដើម្បីក្រាន់តែចាប់លោកហ៊ុនសែនម្នាក់សំនាងស៊ីទៅធ្វើឲ្យនគរមួយនេះកើតសង្គ្រាមភ្លាមពួកអានឹងវាចឹងតែកងទ័ពបាក់ឡើងបំបែកចុងកណ្ដុងឡើងមាននឹងអីក្រៅពីបាញ់គ្នាណែជាមួយអង្គពុកផ្លាយរបស់យើងណាគឺវិភាកយ៉ាងលំអិតឲ្យដល់បេះដូងរបស់លោក
លោកអត់លេងសើចបានទេជាមួយប្រជាពលរដ្ឋខ្មែរសម័យនេះ2019ហើយសំរងស៊ីថ្លែងការអីប្រយ័ត្នប្រយែងបន្តិចផងថ្លែងការអីប្រយ័ត្នប្រយែងបន្តិចផងបងប្អូនណាខ្ញុំនៅមានឈុតឆាកដ៏អស្ចារ្យមួយទៀតដែលខ្ញុំលាក់បងប្អូននៅក្នុងពេលប្រហែលជាកន្លះម៉ោងទៀតវានឹងដល់រឿងហ្នឹងណាគឺជារឿងដ៏ជូរចត់មួយនៃជីវិតរបស់ជនចន្ទបតបើបងប្អូនណាកំពុងតែស្ដាប់ហើយស្រាប់តែធុញទ្រាន់ដើរចេញណាសួយធំអត់បានដឹងរឿងហ្នឹងឯងចាំមើលណាជនចន្ទបតស្ទើរគេហៅថាស្រក់ឈាមតាមភ្នែកហ៎មិនមែនស្រក់ទឹកភ្នែកទេបងប្អូនដោយសារសំរងស៊ីសំរងស៊ីលេងជនចន្ទបតមកក្បាច់យប់មិញធ្វើឲ្យជនចន្ទបតស្ទើរស្រក់ឈាមតាមភ្នែកតែខ្ញុំសុំលាក់សិនទុកឲ្យបងប្អូននៅជួយแชร์ជួយខមមិនជួយតបតហើយតាមដានតិចទៀតដល់ស្ដាប់បន្តទីក្នុងជាពិសេសកងកម្លាំងប្រដាប់អាវុធដែលនឹងមិនស្ដាប់បង្គាប់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនឲ្យបែរមកការពារប្រជាពលរដ្ឋវិញនេះបើតាមសារបែកធ្លាយជាថ្មីម្ដងទៀតដោយចេតនាឬដោយអចេតនាក៏ដោយចុះពីខាងលោកនាយករដ្ឋមន្ត្រីហ៊ុនសែនយើងបានឮថាអ្វីគ្រប់យ៉ាងដែលឃើញផ្សាយតាមប្រព័ន្ធឃោសនារបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនថាកងទ័ពនឹងបដិញ្ញាចិត្តការពារសន្តិភាពឬមួយក៏កំទេចលោកសំរងស៊ីឲ្យទាល់តែបានកំទេចអ្នកណាក៏ដោយចុះដើម្បីការពារសន្តិភាពនឹងទីបំផុតតាមសារបៃធ្លាយនឹងគឺថាសិតតែមិនមែនធ្វើចេញពីឆន្ទៈរបស់ពួកគាត់ទេគឺលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបញ្ជាតែម្ដងហើយពេលនេះគាត់បញ្ជាថាលែងឲ្យឆ្លើយឆ្លងអីទៅវិញជាដើមដើម្បីថាកុំឲ្យអាដំឡៃទៅលើឯកឧត្តមពេជ្រសំណួររបស់ខ្ញុំបាទនេះថានៅពេលដែលអាដំមានប្រសាសន៍ថានឹងមានផ្ទៃក្នុងនឹងមានកងកម្លាំងប្រដាប់អាវុធផ្ទៃក្នុងអីជួយនឹងអាដាមមកដល់ពេលនេះគឺថាមានតោះជួយជាម្នាក់មួយទៀតសញ្ញាសហប្រតិបត្តិការពីផ្ទៃក្នុងនៃគណៈបកប្រជាជនកម្ពុជារួចហើយបានមកខេបងប្អូនខ្ញុំមិនអាចបញ្ជាក់បានទេជាពិសេសមិនអាចចេញឈ្មោះបានទេប៉ុន្តែអ្នកណាក៏យល់ដែរឃើញមេតបតែគេមានបទពិសោធន៍តែគេមានជំនាញច្រើនណាស់ដែលហ៊ុនសែនបានដកគេចេញតាមបីឲ្យតំណែងទៅកូនគាត់ឥឡូវរបបនៅស្រុកខ្មែរគឺជារបបដឹកនាំដោយបុគ្គលម្នាក់និងគ្រួសារតែមួយមានទាហាននាយទាហានដែលគេអ្នកស្រឡាញ់ជាតិគេមានជំនាញដឹកនាំកងទ័ពបងប្អូនមានចាប់អារម្មណ៍សំណួរផ្ទុញផ្ទាល់របស់ជនចន្ទបុតដែរទេជនចន្ទបុតបានសួរសំរងស៊ីថាបើឯកឧត្តមដឹងច្បាស់យ៉ាងនេះតើមេតបទាំងអស់នោះនរណាគេខ្លះទៅហើយជនចន្ទបុតសួរនេះសួរឲ្យងាប់តើហ្មងណាតែសំរងស៊ីបែរជាឆ្លើយថាអើយមិនបានទេខ្ញុំមិនអាចនិយាយឲ្យចំឈ្មោះបានទេមិនដឹងមេតបណាខ្លះទេឃើញទេជនចន្ទបុតចង់រុញឲ្យសំរងស៊ីឆ្លើយមកតើមានមេតបប្រមាណអ្នកដែលយល់ព្រមដើរតាមការចង្អុលបង្ហាញដើរតាមចលនាប្រឆាំងរបស់សំរងស៊ីតើជនចិត្តបត់សួរនេះមានចេតនាអីអាណាឆ្លើយរួចបីសួរមកបងអាបងជនចិត្តបត់នេះមិនធម្មតាទេអរគុណបានមកខេហើយសូមស្ដាប់បន្តហ៊ុនសែនផាត់គេចេញផាត់គេចោលដូច្នេះអ្នកដែលគេមិនបាយចិត្តឲ្យហ៊ុនសែនយកកូនគាត់យកមកដឹកនាំកងទ័ពដូចជាកងទ័ពនឹងកងទ័ពឯកជនរបស់គាត់មានមេទ័ពច្រើនណាស់គេអត់បាទយើងកំពុងតែមានបញ្ហាទូរស័ព្ទបាទសូមជឿអាដាមលឺវិញហើយបាទខ្ញុំសូមបញ្ជាក់ម្ដងទៀតមានមេទ័ពច្រើនណាស់ដែលគេមិនសប្បាយចិត្តពីទង្វើហ៊ុនសែនពីព្រោះហ៊ុនសែនប្រគល់កងទ័ពឲ្យកូនគាត់ដឹកនាំអាឧត្តមសេនីយ៍ធំធំមួយចំនួនដែលគេមានជំនាញដែលគេមានបទពិសោធន៍ដែលគេមានវ័យចំណាស់ដើម្បីដឹកនាំយ៉ាងត្រឹមត្រូវយ៉ាងផ្សៃធ្នូគាត់ហ៊ុនសែនទៅផាត់គេចោលលើកតែកូនខ្លួនដូច្នេះគ្រួសារនិយមនេះគេស្អប់ណាស់ប្រជារាស្ត្រខ្មែរស្អប់គ្រួសារនិយមបពុនិយមដូច្នេះនឹងមានប្រតិកម្មពីគ្រប់មជ្ឈដ្ឋាននៃប្រជាពលរដ្ឋមានទាំងកងកម្លាំងប្រដាប់អាវុធផងដែរសុំទាញអារម្មណ៍ប្រិយមិត្តបន្តិច
ខ្ញុំចាប់អារម្មណ៍ពាក្យលោកសំរងស៊ីពលអំបញ្ញមិញនេះថាប្រជាពលរដ្ឋខ្មែរស្អប់ណាស់អាគ្រួសារនិយមខ្ញុំចង់រំខានប្រិយមិត្ត1000អ្នកជួយខមមិនថាគ្រួសារនិយមចំណុចគ្រួសារនិយមនេះបើយើងនិយាយឲ្យវា logic គេហៅថាមើលអ្វីទាំងភ្នែកឃើញឆឹបបងណាបងប្អូនមើលតែប៉ុណ្ណេះដឹងសួរថាប្រពន្ធរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនគាត់ធ្វើអីរាល់ថ្ងៃកាក់កបាក្រហមអត់ស៊ីប្រាក់ខែរស់ទេកាក់កបាក្រហមណាចុះប្រពន្ធសំរងស៊ីធ្វើអីឆ្លើយប្រពន្ធសំរងស៊ីតំណាងរាណាអ្នកកាន់ហឹបលុយរបស់រេនសំរងស៊ីណាអានឹងស្អីគេអត់បាច់រៀបរាប់រឿងអីទេរឿងតែប៉ុណ្ណឹងបានហើយមើលតែប៉ុណ្ណឹងបានហើយអានេះមើលនឹងភ្នែកឆឹបឃើញហ្មងប្រពន្ធបកកើតរបស់សំរងស៊ីនិងប្រពន្ធបកកើតរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនមើលតែពីរនឹងសិនទេកុំអាចឆ្លោះប្រចាំងទៅអាញឹតអាសណ្ដានផ្សេងទៀតអាចដូនមួយអាចទួនមួយអីមិនបាច់រៀបរាប់ទេនិយាយរឿងត្រឹមតែប្រពន្ធហើយនឹងប្តីហ្នឹងបានន័យថាសំរងស៊ីគាត់ភ្លេចគិតថាបុគ្គលសំរងស៊ីនេះសួរថាជូលងស៊ូមារានឹងចេះស្អីយកប្រពន្ធខ្លួនឯងយកមកដាក់ជាគណៈកម្មការនយោក្នុងបាក់មួយទាំងមូលឯងឥឡូវយើងសួរថាប្រពន្ធលោកនាយករដ្ឋមន្ត្រីហ៊ុនសែននេះមានតួនាទីក្នុងគណៈបកប្រជាជនអត់ឆ្លើយបើមិនអត់អត់មានទេគណៈកម្មការនយោស្អីគណៈបក CVP គ្មានមែនទេមែនឬមែនខ្ញុំអត់ទាន់និយាយរឿងណាប់វែងឆ្ងាយទៀតទេខ្ញុំនិយាយតែប៉ុណ្ណឹងបានណាមើលអានេះមើលងាយឃើញហ៎គាត់តែកលែកទៅគឺគេថាឃើញហ្មងអាចដូនមួយអាចទួនមួយអីក្រែលោយើងពិបាកអូផោះតាំងអូស្រាវជ្រាវនាមតកូលលបលយោអីនាំវែងឆ្ងាយមើលតែអាប្រពន្ធបកើតមែនទេអីកោតតែគាត់ចេះតែនិយាយអាភាសានឹងរួចចេះតែនិយាយភាសានឹងរួចណែបើសិនជាកូនសំរងស៊ីចេះនិយាយខ្មែរបានច្បាស់ប្រហែលជាមកជាតំណាងរាអស់ហ្នឹងតែបច្ច័យដនអីកូនសំរងស៊ីសិតតែអត់កំណើតសិតតែអត់កំណើតបងប្អូនប្រុសសង្ស្រីមិនដឹងជាស្អីទេនិយាយខ្មែរអត់ចេះនិយាយខ្មែរមួយម៉ាត់ផងហ្នឹងរលែរលើហ្នឹងអាហ្នឹងនិយាយឲ្យវាការពិតមែនទេហើយមើលកូនស្រីកឹមសខាធ្វើអីតំណែងជាន់ខ្ពស់នៅក្នុងគណៈបកដែរអាហ្នឹងស្អីអេបើយើងរុញបើយើងចេះថាគេអញ្ចឹងហើយខ្លួនយើងឲ្យវាស្អាតណាអាហ្នឹងខ្ញុំអូខេខ្ញុំក៏ប្រមងក់ក្បាលដែរតែយើងចោតគេហើយខ្លួនឯងនឹងស្អីស្ដាប់បន្តអាចដល់នឹងឈរប្រឆាំងហ៊ុនសែនផ្លាស់ប្ដូរតម្លាក់របស់ប្រជាដឹកនាំដោយហ៊ុនសែននិងគ្រួសារហ៊ុនសែនសប្ដាហ៍ថ្ងៃបាទអាដាមអាដាមបានប្រើប្រសាសន៍មួយទៀតនៅពេលដែលខ្ញុំបានសួរថាពេលណាដែលឯអាដាមគ្រូនឹងត្រឡប់ទៅប្រទេសកម្ពុជាវិញអាដាមមានប្រសាសន៍ថាទុកឲ្យអន្តរជាតិវាយលោកហ៊ុនសែនទ្រោមខ្លួនសិនតើពេលណាដែលអាដាមសំរងស៊ីគិតថាលោកហ៊ុនសែនទ្រោមខ្លួនល្មមឥឡូវនេះទ្រោមខ្លួនពីសហគមន៍អឺរ៉ុបហើយនៅឯសហរដ្ឋអាមេរិកនេះក៏គេមានច្បាប់គេហៅថា Cambodian Democracy Act ច្បាប់តាក់ទងទៅនឹងការស្ដារជាតបតៃនៅប្រទេស
ទេសកម្ពុជាឡើងវិញមានការគ្រងដកប្រព័ន្ធ GSP គឺប្រព័ន្ធអនុគ្រោះពន្ធស្តៀងទៅនឹង EBA ដែរចំពោះលោកអ្នកស្ដាប់នៅសហរដ្ឋអាមេរិកគេហៅ GSP ហើយផ្នែកខាងអឺរ៉ុបវិញវិញគេហៅ EBA ក៏ប៉ុន្តែគឺជាការប្រព័ន្ធអនុគ្រោះពន្ធស្តៀងគ្នាតើអាដាមគិតថាពេលណាទៅដែលលំមនឹងលោកខែណាទៅដែលលំមនឹងលោកនាយករដ្ឋមន្ត្រីហ៊ុនសែនទៀតមកខ្លួនមែនតើនោះបាទនេះតែវិធីចាប់ដើមហើយដើម្បីអនុវត្តវត្តនកម្មតនកម្មពាណិជ្ជកម្មនេះគឺធ្ងន់ធ្ងរណាស់មិនដែលមានទេពីមុនមកអូខេដូច្នេះពេលដែលខ្ញុំវិលត្រឡប់មកប្រទេសកម្ពុជាវិញខ្ញុំសូមអំពាវនាវឲ្យកម្មកករកសែនអ្នកដែលបាត់បង់ការងារដោយសារបងប្អូនគាត់ប្រើពាក្យមួយម៉ាត់កាត់បន្តិចគាត់ថាពេលដែលគាត់វិលត្រឡប់មកនិយាយខ្មែរអត់ទាន់ត្រូវទេសំនាងស៊ីកែពាក្យនឹងឡើងវិញគេអត់ប្រើពាក្យអញ្ចឹងទេវិលត្រឡប់មកអមេចវិលត្រឡប់មកកម្ពុជាវិញវាតលតែលោកឯងនៅក្នុងប្រទេសកម្ពុជាអាហ្នឹងគេហៅថាវិលត្រឡប់មកខ្ញុំអ្នកនិយាយត្រូវយើងអ្នកនៅក្នុងស្រុកថាលោកសំរងស៊ីលោកនឹងវិលត្រឡប់មកប្រទេសកម្ពុជាវិញឯលោកកំពុងតែនៅឯបរទេសគេអត់ប្រើពាក្យខ្មែរអញ្ចឹងទេបដៅលោកឯងឲ្យរៀនប្រើភាសាខ្មែរបន្តិចបើចង់បដិកម្មប្រទេសខ្មែរគប្បីរៀនប្រើភាសាខ្មែរឲ្យត្រូវតើគេប្រើថាម៉េចមានប្រិយមិត្តណាចេះកែសំនាងស៊ីអត់គេប្រើថាម៉េចពាក្យខ្មែរឲ្យចំមកឲ្យកូរ៉េណាគេប្រើថាម៉េចគេប្រើថាពេលណាដែលខ្ញុំត្រឡប់ទៅវិញពីពួកគាត់នៅឯបរទេសមែនទេប្រើពាក្យក៏ខុសដែរកែកែសុំកែបន្តិចគេត្រូវប្រើពាក្យថាទៅពេលដែលខ្ញុំត្រឡប់ទៅកម្ពុជាវិញយីអាមស៊ីនេះនិយាយខ្មែរមិនទាន់ត្រូវវេយ្យាករណ៍ខ្មែរផងហើយចង់មកមកត្រួតត្រាប្រទេសខ្មែរប្រយ័ត្នណាអស់លោកមន្ត្រីទាំងឡាយកុំលេងសើចជាមួយនឹងអង្គពួកប្រាជ្ញយើងយីពេលណាដែលខ្ញុំត្រឡប់មកហេមិនត្រូវពេលណាដែលខ្ញុំត្រឡប់ទៅប្រទេសកម្ពុជាវិញអានឹងបានវាកូរ៉េមែនឬមួយក៏មែនហ៎គេដូចកែល្អិតពេកហើយស្អប់បន្តអាហ៊ុនសែនយើងត្រូវតែតវ៉ាប្រឆាំងរបបហ៊ុនសែនពីព្រោះតនកម្មនេះគេដាក់លើរបបហ៊ុនសែនតើហ៊ុនសែនគាត់ចាត់ប្រជារាស្ត្រខ្មែរជាពិសេសកម្មករឲ្យរងទណ្ឌកម្មនោះជំនួសគាត់ដោយសារគាត់គឺគាត់ចាត់ប្រជារាស្ត្រខ្មែរចាត់កម្មករធ្វើជាចំណាប់ខ្មាំងគាត់អត់ទទួលខុសត្រូវទេគាត់នាំរឿងឲ្យប្រទេសកម្ពុជានាំគ្រោះថ្នាក់ឲ្យវិជារាជខ្មែរអូយអ្នកដែលនាំបញ្ហាឲ្យអ្នកដតីនាំគ្រោះថ្នាក់ឲ្យអ្នកដតីគឺជាមនុស្សចរៃអូយដូច្នេះសូមវិជារាជខ្មែរដែលរងគ្រោះដោយទង្វើចរៃរបស់ហ៊ុនសែននេះយើងត្រូវតែងើបឈរទៅអស់គ្នាឥឡូវបងប្អូនពិចារណាមើលអាណាគេអ្នកដែលទៅលើកដៃសំពះអង្វរឲ្យបរទេសធ្វើបាបខ្មែរឆ្លើយហ៊ុនសែនឬមួយក៏សំរងស៊ីមើលក្នុងនាមបងប្អូនជាអ្នកតាមដាននយោបាយយើងជាម្ចាស់ប្រទេសនេះគប្បីយើងត្រូវតែដឹងត្រូវតែផ្ដល់យុត្តិធម៌សំនួរសួរម្ដងទៀតតើរវាងហ៊ុនសែនហើយនឹងសំរងស៊ីអ្នកណាគេជាអ្នកទៅសំពះលើកដៃសំពះអង្វរបរទេសឲ្យធ្វើបាបខ្មែរមិនអាពូស៊ីនឹងទេអីលោកប្រធានឯងនឹងហើយពលរដ្ឋខ្មែរមិនអា
ាចយល់ច្រឡំបានទេសូមទានជ្រាបលោកឯងនឹងហើយដែលស្រែកមករាប់ឆ្នាំមកហើយលោកឯងនឹងហើយដឹកដៃប្រពន្ធខ្លួនឯងទៅឲ្យតត្រកគ្រប់វេទិការបស់អរិញណែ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 សភីអឺរ៉ុបលោកឯងបង្ហោះទាំងវីដេអូលោកឯងបង្ហោះទាំងរូបភាពលោកឯងលើកដៃសាពះគេចឹងពីលៅទឺមកណាពលរដ្ឋខ្មែរឃើញទាំងអស់មែនណាខ្ញុំអត់ដែលឃើញហ៊ុនសែនទៅលើកដៃសំពះអង្វរបរទេសណាឲ្យមកធ្វើបាបខ្មែរសោះខ្ញុំឃើញតែហ៊ុនសែនប្រឹងទប់ទល់ចាត់តាំងប្រតិភូនេះប្រតិភូនោះទៅសម្របសម្រួលអញ្ចេះទៅសម្របសម្រួលអញ្ចោះអានឹងខ្ញុំឃើញអាមិនបានជាទៅលោកឯងមានប្រសាសន៍តតឹងទឹះអញ្ចឹងបងប្អូនណាវាអយុត្តិធម៌មែនដែរទេហើយអាទីសេហើយសួរឪឯងមើលហ៎ឪឯងតែខលមកអញហ្នឹងរាល់ដងហ្នឹងអាបោកៅមួយហ្នឹងឯងសួរឪឯងមើលឯងប្រយ័ត្នផ្ទះបាញ់ណាអូខេស្ដាប់បន្តដើម្បីផ្លាស់ប្ដូរផ្លាស់ចេញរបបផ្ដាច់ការរបបក្បត់បាទអាដាមខ្ញុំបាទបានឃើញរូបអាដាមនៅតាមប្រព័ន្ធវីដេអូ Skype ហើយដូច្នេះអាដាមអាចមានប្រសាសន៍ផ្ទាល់ជាមួយនឹងប្រព័ន្ធវីដេអូ Skype តែម្ដងដោយមិនបាច់ប្រើទូរស័ព្ទក៏បានបាទអរគុណអាដាមឥឡូវនេះលោកអ្នកនាងបើសិនជាលោកអ្នកនាងចង់ចូលរួមជាមួយយើងដូចខ្ញុំបាទបានជម្រាបពីខាងដើមសូមសរសេរលេខទូរស័ព្ទនៅក្នុង comment យើងនឹងហៅទៅលោកអ្នកនាងវិញឥឡូវនេះយើងបានហៅទៅលោកអ្នកស្ដាប់ម្នាក់ឈ្មោះថនុនពីទីក្រុងភ្នំពេញលោកថនុនមានយោបល់ទស្សនៈឬមួយមានបល់វគ្គដែលខ្ញុំចង់ឲ្យប្រិយមិត្តត្រូវតែផ្ទៀងស្ដាប់មនុស្សខ្មែរមួយរូបឈ្មោះលោកថនុនលោកថនុននេះគឺជាសកម្មជនដ៏មុខមុតរបស់សំរងស៊ីគាត់ខលពីស្រុកខ្មែរទៅបងប្អូនត្រូវស្ដាប់ពាក្យពេចន៍របស់លោកថនុននេះកុំឲ្យរំលងសូម្បីតែមួយម៉ាក់បងប្អូននឹងដឹងថាគាត់ក្តុកក្តួលរបៀបម៉េចភាសារបស់គាត់ពោពេញទៅដោយការឈឺចាប់បងប្អូននឹងគាត់ឈឺចាប់មិនខ្ចីគឺគាត់ឈឺចាប់នឹងលោកសំរងស៊ីសម្បើមណាស់ដែលគាត់ខំទុកចិត្តខំដើរតាមសំរងស៊ីអូខេសូមស្ដាប់ជំនួយយ៉ាងណាសូមជឿលោកថនុនបាទជំរាបសួរលោកជុនចាន់បតហើយក៏សូមជំរាបសួរខ្លាំងណាស់ថ្ងៃនេះមានសំណាងបានជួបលោកប្រធានសំណងទីខ្ញុំរងចាំឱកាសនេះយូរមកហើយដោយសារខ្ញុំដឹងព័ត៌មានតាមរយៈព័ត៌មានលោកនឹងចូលក្នុងស្រុកដើម្បីដោះស្រាយបញ្ហាបញ្ហានយោបាយក្នុងស្រុកនេះហើយខ្ញុំជាអ្នកគ្រប់គ្រងគោលនយោបាយហើយគណៈបកសង្គ្រោះជាតិដែរហើយខ្ញុំជាខ្មែរនៅក្នុងស្រុករងចាំទទួលលោកប្រធានតាមច្រកព្រំដែនដែលខ្ញុំនឹងទទួលបានព័ត៌មានខ្ញុំនឹងហែក្បួនជាមួយនឹងលោកប្រធានចូលរួមផងដែរហើយខ្ញុំគ្មានសំណួរទៅកាន់លោកប្រធានទេតែខ្ញុំគ្រាន់តែចង់បង្ហាញអារម្មណ៍ក្តុកក្តួលអារម្មណ៍ពុះកជ្រុលរបស់ខ្ញុំដែលនៅក្នុងស្រុកនេះច្រើនណាស់មកហើយហើយតែពួកយើងលើតែឈ្នះហើយឈ្នះហើយហើយជាលទ្ធផលនៅតែគេគ្រប់គ្រងពួកយើងឈ្នះហើយឈ្នះហើយជាលទ្ធផលនៅតែពួកយើងទទួលរងពីអយុត្តិធម៌គ្រប់ទីកន្លែងហើយខ្ញុំនិយាយនេះគឺខ្ញុំចង់បង្ហាញពីអារម្មណ៍ពីក្នុងបេះដូងរបស់ខ្ញុំក្នុងនាមខ្ញុំជាខ្មែរម្នាក់ទីនេះខ្ញុំជាអ្នកគ្រប់គ្រងម្នាក់ទៅកាន់លោកប្រធានហើយពួកខ្ញុំហ៊ានស្លាប់ដើម្បីផ្លាស់ប្ដូរប្រទេសដើម្បីទទួលការទទួលដើម្បីជាតិថ្មីឡើងមកវិញហើយពួកខ្ញុំហ៊ានលះបង់បើសិនជាឥឡូវលោកប្រធាននឹងវិលត្រឡប់មកខ្មែរវិញនេះឯខ្ញុំសង្ឃឹមថាលោកប្រធាននឹងមិនរត់ចោលពួកយើងទៀតទេហើយខ្ញុំនិយាយបែបនេះប្រហែលជាប៉ះពាល់លោកប្រធានតែខ្ញុំនិយាយក្នុងនាមខ្ញុំជាខ្មែរម្នាក់ក្នុងនាមខ្ញុំជាអ្នកគ្រប់គ្រងស្ដាប់តន់ដែរទេគាត់បាននិយាយថាគាត់សង្ឃឹមយ៉ាងមុតមាំ
ថាលោកប្រធាននឹងមិនរត់ចោលពួកយើងខ្ញុំម្ដងទៀតទេឮអត់ឮអត់តើមានន័យថាម៉េចតើអារម្មណ៍គាត់វាក្តុកក្តួលយ៉ាងណាទៅគាត់និយាយស្ទើស្រក់ទឹកភ្នែកណាបងប្អូនគាត់ថាគាត់ស្មោះស្ម័គ្រជាមួយនឹងលោកប្រធានសម្បើមណាមិនគួរណាលោកប្រធានរត់ចោលគាត់សោះឥឡូវបើបានជាចូលមកម្ដងនេះសូមមេត្តាកុំរត់ចោលខ្ញុំម្ដងទៀតតើបានដែរទេអូយឈឺចាប់ដែរអញហើយអញបើខ្ញុំជាសំរាំងស៊ីខ្ញុំនឹងបិទទូរស័ព្ទទៅមុជទឹកចានទៀតឲ្យងាប់បាត់ត្មងខ្ញុំប្រាប់ហើយរឿងនេះគឺជារឿងផ្សាយបន្តផ្ទាល់ពេញពេញពិភពលោកខ្មែរណាក៏បានឮដែរហើយបងប្អូនស្ដាប់មើលណាបន្តនៅមានពាក្យឈឺចាប់ជាច្រើនទៀតដែលគាត់ពោលឡើងលោកប្រធានម្នាក់ក៏ឡងមកមានការមានបញ្ហានយោបាយគឺលោកប្រធានតែងតែទៅក្រៅបាត់ហើយអ្នកដែលមានបញ្ហាតែងតែជាប់គុកអ្នកខ្លះជាប់គុកអ្នកខ្លះស្លាប់ហើយអញ្ចឹងខ្ញុំនិយាយនេះបានថាវាជាឱកាសចុងក្រោយដើម្បីធ្វើមានការផ្លាស់ប្ដូរសូមមេត្តាគម្រត់ចោលពួកខ្ញុំនេះអីមិនត្រូវស្លាប់សូមឲ្យស្លាប់របស់គ្នាហើយសូមគុំយកពួកយើងជាលបាយនយោបាយហើយខ្ញុំនិយាយនេះខ្ញុំហ៊ានស្លាប់គុំយកពួកយើងជាលបាយនយោបាយយីសូមសរសើរដោយស្មោះអាអូនធនិនឯងនិយាយចេញពីបេះដូងពិតដោយមិនខ្លាចសំទាំងស៊ីសោះពេលដល់មនុស្សយើងណាពេលណាវាឈឺចាក់ដល់កម្រិតមួយវាលែងខ្លាចហ្មងវាលែងខ្លាចហ្មងហើយការខលទៅនេះណាបងប្អូនណារបៀបរបបរបស់អាស៊ីសេរីមិនមែនខលចូលទៅដោយចៃដន្យទេរបៀបខលចូលអាស៊ីសេរីគឺយើងត្រូវបោះលេខទូរស័ព្ទរបស់យើងក្នុងខមមិនថាសូមចូលរួមអញ្ចឹងភ្នាក់ងាររបស់អាស៊ីសេរីគេខលពីអាមេរិកមកវិញទើបយើងមានសិទ្ធអាចតាងសំណួរឬមានយោបល់ផ្សេងផ្សេងក្នុងវេទិកាមិត្តអ្នកស្ដាប់នេះអញ្ចឹងគេចម្រាញ់ណាមនុស្សរាប់រយនាក់ទូរស័ព្ទរាប់រយលេខដែលចង់មានយោបល់ហេតុអីបានជាជន់ចាន់បុតជ្រើសរើសមនុស្សខ្មែរម្នាក់នេះឲ្យចូលទៅសួរសំណួរអុចអាលសំណួរនេះវាក្តៅក៏គុកណាស់សម្រាប់អ្នកនយោបាយជាពិសេសអាមសៀសំរាំងស៊ីវាជាសំណួរមួយដែលធ្វើឲ្យអាមសៀសំរាំងស៊ីនឹងធ្លាក់ឥទ្ធិពលដល់បាតដាលមែនដែរទេស្ដាប់បន្តជាមួយលោកប្រធានបើសិនជាលោកប្រធានមានស្លាប់ជាមួយពួកយើងតែចាញ់សូមធ្វើវាឲ្យប្រកាសឲ្យច្បាស់លាស់អីសូមមេត្តាសូមគម្រត់គម្រត់ចោលពួកយើងទៀតអីហើយខ្ញុំមានតែប៉ុណ្្នឹងឯងអីសូមទោសប៉ុណ្្នឹងបើសិនជាប៉ះពាល់អារម្មណ៍លោកប្រធានតែវាជាអារម្មណ៍ឆេះឈួលរបស់ពួកខ្ញុំខ្ញុំគិតឃ្លានប្រជាធិបតេយ្យមានចង់មានការផ្លាស់ប្ដូរជាលក្ខណ៍មែនទេខ្ញុំអត់អាចរងចាំតទៅទៀតទេខ្ញុំអត់ចង់រងចាំអាណត្តិហើយអាណត្តិទៅតទៀតទេឬយូរហើយសម្រាប់ពួកខ្ញុំវារងវាគ្រប់គ្រាន់ហើយក្នុងការជិះជាន់គ្រប់សពបែបយ៉ាងនេះអូខេហើយសូមមេត្តាគម្រត់ចោលពួកយើងទៀតអីឃើញទេសូមបងបើសិនជាពួកអីពួកយើងជាខ្មែរតូចតាចយើងអត់មានលទ្ធភាពរត់លោកប្រធានទេឯងសូមនៅតាមជប់រត់ចោលពួកយើងធ្ងន់ណាស់ធ្ងន់អាមួយម៉ាត់មិញហ្នឹងទៀតរត់តែធ្ងន់ទៀតពួកយើងជាខ្មែរតូចតាចពួកយើងគ្មានប៉ាសពតពីរពួកយើងគ្មានថវិកាគ្មានលុយជីយន្តហោះរត់ដោយលោកប្រធានទេអូយលោកឯងលោកឯងខ្មាស់គេងាប់ហើយអាមែនណាបងប្អូនណាគាត់និយាយចេញពីបេះដូងរបស់គាត់ពិតបន្តពួកខ្ញុំរងាណាខ្ញុំត្រូវការរងាណាខ្ញុំបានស្ដាប់ក្នុងរូបភាពបែបណាក៏ដោយ
បាទខ្ញុំជឿថាលោកសំរងស៊ីក៏បានស្ដាប់ឬសំណួរពលរបស់លោកធនុននេះដែរហើយតាមពិតខ្ញុំក៏មានសារច្រើនណាស់នៅក្នុងបណ្ដាញសង្គម Facebook ដែលផ្ញើមកខ្ញុំត្រង់តែម្ដងអ្នកខ្លះផ្ដាំផ្ញើថាជំរាបទៅលោកប្រធានផងពួកយើងរងចាំលោកប្រធានហើយពួកយើងលែងទ្រាំតទៅទៀតបានហើយដូច្នេះអាដាមសំរងស៊ីអាដាមបានឮហើយពួកគាត់ហ៊ានស្លាប់ហើយពួកគាត់ដល់ស្អប់របបបច្ចុប្បន្នសប្តាហ៍ពេកនឹងទៅចាប់ផ្ដើមខ្នាញ់នឹងអាដាមដែរដែលថាធ្វើការនឹងវាយូរពេកឈ្នះឈ្នះតើនឹងអាដាមដែរឈ្នះសោះហើយមានការអីនឹងចេញទៅក្រៅប្រទេសតើអាដាមឆ្លើយតបបែបណាចំពោះលោកធនុនហើយចំពោះមនុស្សភាគច្រើនអាចជំនួសមួយជំនយ៉ាសំតោជន់ចាន់បុតរបូតមាត់ថាតើអាដាមមានការឆ្លើយតបរបៀបម៉េចដែរជាមួយនឹងមនុស្សភិកច្រើនពីព្រោះជន់ចាន់បុតបានបន្ថែមគ្រឿងអានេះគេហៅថាក្បាច់បន្ថែមបុកម្ទេសថែមណាជន់ចាន់បុតជាយាមថែមម្រេចថែមម្ទេសទៅលើសំណួរនិងសំណងពររបស់ពរកម្ែដែលខលចូលទៅគាត់ថាមិនខ្វះទេអ្នកដែលផ្ញើសារទៅតាមរយៈជនច័ន្ទបតនៅមានច្រើនច្រើនទៀតដូចគ្នាអញ្ចឹងបងប្អូនណាជនច័ន្ទបតដុតរោលសំរងស៊ីពេកហើយអរគុណអាកូនជនច័ន្ទបតទួនទៀតដែលមានទស្សនៈស្រដៀងនេះដែរបាទសូមជឿទី1អ្វីដែលយើងហៅថាឈ្នះឈ្នះដែលសំខាន់ជាងគេបំផុតឈ្នះមុនគេបងអស់គឺឈ្នះនៅក្នុងបេះដូងប្រជារាស្ត្រខ្មែរឮដែរទេឮដែរទេចុងបញ្ចប់សំរងស៊ីបានបង្ហាញការពិតហើយចឹងបានថាបងប្អូនពេលដែលស្ដាប់អង្គព្រុកប្រាជ្ញអង្គព្រុកប្រាជ្ញរបស់យើងនេះមិនអនុញ្ញាតឲ្យពាក្យពេចន៍កុំថាឡើយមួយឃ្លារបស់អ្នកនយោបាយសូម្បីតែមួយម៉ាត់ក៏មិនអាចស្ដាប់រំលងបានដែរអំបញ្ញមិញប្រិយមិត្តស្ដាប់បានថាម៉េចគាត់ថារឿងដែលសំខាន់បំផុតគឺស្អីគេមានណាស់ស្ដាប់តតដឹងគាត់ថាមិនអត់មិនមែនមានបេះដូងទេកូននាងគឺឈ្នះក្នុងបេះដូងវាមិនខុសអីដែលសំរងស៊ីបានស្រែកកាលពីមុននោះថាបោះឆ្នោតក្នុងចិត្តអញ្ចឹងនៅចេញស្ទីលមកដដែលតើបងប្អូនទាំងអស់គ្នាសង្ឃឹមស្អីបើឈ្នះក្នុងបេះដូងហ្នឹងគេឈ្នះដើម្បីធ្វើការផ្លាស់ប្ដូរគេឈ្នះដើម្បីរុញលោកនាយករដ្ឋមន្ត្រីហ៊ុនសែនចេញដាក់សំរងស៊ីចូលដាក់បងប្អូនឲ្យឡើងមកធ្វើមន្ត្រីម្ដងហើយបើបងប្អូនឡើងមកធ្វើរដ្ឋមន្ត្រីក្នុងចិត្តក្នុងបេះដូងហើយមករងាប់អីអាឈ្នះក្នុងបេះដូងហ្នឹងវាមានន័យអញ្ចឹងមែនឬមួយក៏មិនមែនអើចប់តែមកអាហើយកុំថាខ្ញុំកាត់តណាបងប្អូនអញ្ជើញទៅស្ដាប់អាស៊ីសេរីយប់មិញអត់មានបន្ថែមបន្ថយទេណាខ្ញុំអត់ចេះទេអាកាត់តកាត់ទួយស្អីគេហ្នឹងឈ្នះក្នុងបេះដូងរបស់បងប្អូនទាំងអស់គ្នាតើបងប្អូនទទួលយកអត់អាឈ្នះក្នុងបេះដូងហ្នឹងឈ្នះរងាប់អីអាក្នុងបេះដូងហាយកស្អីយកមកកែសង្គមនេះកើតយកបេះដូងហ្នឹងយកមកកែបានហ៎វាគប់បីតែមកគប់ក្រងសភាគប់ក្រងប្រតិភាគប់ក្រងរាជរដ្ឋាភិបាលអានឹងបានគេហៅថាឈ្នះហើយបើឈ្នះក្នុងបេះដូងតដែលបងប្អូនតស៊ូរងាប់ស្អីជាមួយអាមស៊ីនឹងទៀតអញឆ្ងល់ដែរ
ណាហើយទីទៀតគាត់អូដល់គាត់រៀបរាប់ឯណារឿងបចិននិវងរបស់គាត់ដល់នោះគាត់ឈ្នះឯណាចាំស្ដាប់បន្តអួតគណៈបក្សសង្គ្រោះជាតិយើងដឹងទាំងអស់គ្នាហើយគឺទទួលបានការគ្រប់គ្រងពីសំណាក់ប្រជារាស្ត្រខ្មែរយ៉ាងច្រើនលើកលុបនឹងហើយដែលជាជ័យជំនះមុនគេបង្អស់ជ័យជំនះដ៏សំខាន់ជាងគេទាំងអស់គឺឈ្នះនៅក្នុងបេះដូងប្រជារាស្ត្រខ្មែរបើមិនឈ្នះនៅក្នុងបេះដូងប្រជារាស្ត្រខ្មែរជាមុនសិនទេមិនអាចឈ្នះលើសមរភូមិនយោបាយទេហើយដែលយើងតស៊ូ20ឆ្នាំ25ឆ្នាំនេះគឺយើងឡើងក្នុងប្រជាប្រិយភាពប្រជាប្រិយភាពតាំងពីគណៈបកជាតិខ្មែរគណៈបកសំរងស៊ីគណៈបកសិទ្ធិមនុស្សចាំបាច់ចូលគ្នាគណៈបកសង្គ្រោះជាតិយើងឡើងពី0កៅអីទៅដល់15កៅអីទៅដល់24កៅអីទៅដល់29កៅអីទៅដល់55កៅអីទៅរដ្ឋសភានេះដោយសារគេរួចផងនឹងហើយគេហៅថាឈ្នះពីព្រោះបើគ្មានការលួចបន្លំស្រិតឆ្នោតគ្មានការអ្វីដែលហ៊ុនសែនគាត់ក៏លុកតាមចិត្តកាត់កែតួលេខតាមចិត្តគណៈបកសង្គ្រោះជាតិឈ្នះរួចទៅហើយនឹងហើយឈ្នះក្នុងបេះដូងឈ្នះតាមឆន្ទៈប្រជារាស្ត្រខ្មែរបើយុត្តិធម៌គឺយើងត្រូវឈ្នះហើយដូច្នេះយើងត្រូវកែអំពើអយុត្តិធម៌យើងត្រូវបំបត្តិរបបដែលប្រព្រឹត្តអំពើអយុត្តិធម៌នេះជាដំណាក់កាលចុងក្រោយតើបើមិនមានដំណាក់កាល20ឆ្នាំ25ឆ្នាំមុននេះមុនទេมันអាចមកចូលក្នុងដំណាក់កាលនេះបានទេនឹងជារឿងទី1ទី2មានដឹកនាំត្រូវតែគិតពីកលតិស័កយើងស្លាប់ដើម្បីជាតិបើយើងស្លាប់ភ្លាមគាត់តែខ្លាចទៅជាវីរៈបរោះប៉ុន្តែវាអត់បានផលវាអត់មានប្រសិទ្ធភាពយើងមើលសម្ដេចព្រះរដំសេអនុក្រោយពីរដ្ឋប្រហារក្រោយពីជួនឈ្លានពានទឹកដីប្រទេសកម្ពុជាសម្ដេចនរោត្តមសីហនុមានចូលឲ្យជួនចាប់ណាបើជួនចាប់សម្ដេចសីហនុសម្ដេចព្រះនរោត្តមសីហនុបានណាប្រទេសកម្ពុជាចាប់ហើយស្រុកខ្មែរយើងខ្លាចទៅជាកម្ពុជាក្រោមមួយហើយដូច្នេះសម្ដេចនរោត្តមសីហនុលោកចេះគិតខ្លួនមួយរយៈពេលដល់កាលៈទេសៈអំណោយផលដល់ស្ថានភាពទុំល្អបានលោកពេលត្រឡប់មកប្រទេសកម្ពុជាវិញសូម្បីតែលោកហ៊ុនសែនក៏រត់ដែររត់ពីរបបចំណុចនេះចង់បញ្ជាក់បងប្អូនថាសំរងស៊ីកំពុងតែរៀបរាប់ពន្យល់ប្រជាពលរដ្ឋខ្មែរដើម្បីឲ្យការពីការពីទង្វើរបស់គាត់ដែលរត់ចោលប្រទេសនេះថាការរត់របស់គាត់គឺជារឿងត្រឹមត្រូវដើម្បីតបជាមួយនឹងម្ចាស់សំណួរនោះថាហើយកំថាអញហើយកំថាអញអន់បានហ៎អញរត់ដែរអញរត់ដែរគឺមានគេរត់ដូចអញដែរណានេះគឺជាអ្វីដែលជាការអះអាងដែលលោកសំរងស៊ីបានលើកឡើងដើម្បីលុបលាងបន្តិចទៀតគាត់នឹងចេញឈ្មោះរហូតដល់ទៅកែមលៃដែលស្លាប់ថាស្លាប់ទៅអត់ប្រយោជន៍មើលងាយដល់ព្រលឹងកែមលៃទៀតនេះមួយទី2គាត់ប្រៀបធៀបការជាប់គុករបស់កឹមសុខាការជាប់គុករបស់អ្នកដតីទៀតសិតតែរឿងសិតតែពួកមនុស្សដែលគិតខ្លីអត់គិតវែងដូចគាត់ទេគាត់រត់យករួចខ្លួនអានឹងទើបគេហៅថាវីរៈបរោះតើប្រជាពលរដ្ឋខ្មែរត្រូវការអ្នកដឹកនាំដែលបិទសប៊ូគូតគ្រប់តែពេលវេលាអញ្ចឹងដែរឬទេសូមបន្តអាខ្មែរក្រហមលោកហ៊ុនសែនជាមេខ្មែរក្រហមធ្លាប់បម្រើខ្មែរក្រហមធ្លាប់សម្លាក់ប្រជារាស្ត្រតាមបញ្ជាប៉ុលពតតើរឿងអីលោកហ៊ុនសែនរត់ទៅស្រុកយួនបើលោកហ៊ុនសែនមិនរត់ទៅស្រុកយួនទៅឲ្យយួនការពារពេលនោះប៉ុលពតសម្លាប់ហ៊ុនសែនចប់ហើយឥឡូវអត់មានហ៊ុនសែនមកដល់ពេលនេះទេហើយក្នុងប្រវត្តិសាស្ត្រប្រទេសកម្ពុជាអ្នកដឹកនាំធំធំដូចជាវីរៈបរោះបារាំងលោកឈិនលោកឧត្តមសេនីយ៍ Charles de Gaulle អូអូតាំងពីបារាំងមកលុកលុយប្រទេសបារាំងគឺគេចង់ចាប់គេចង់យកទៅកាត់ទោសប្រហារជីវិតតែលោកឈិន Charles de Gaulle លោកឧត្តមសេនីយ៍ de Gaulle លោកគិតខ្លួនមួយរយៈពេលដើម្បីនាំកម្លាំងពីក្រៅមករំដោះប្រទេសបារាំងឥឡូវនេះស្ថានភាពប្រទេសកម្ពុជាក៏ចឹងដែរបើខ្ញុំឲ្យហ៊ុនសែនចាប់
ខ្ញុំខ្លាចទៅជាកែមលីខ្ញុំខ្លាចទៅជាកំសុខាឥឡូវកែមលីធ្វើការលឿនបរោះមែនប៉ុន្តែកែមលីមានបានជួយប្រជាពលរដ្ឋឲ្យរំដោះខ្លួនឥឡូវនេះណាសំរាំងស៊ីថ្លើមធំរហូតដល់ឌៀលឌៀលខ្មោចកែមលីឌៀលកំសខាពេញពេញមាត់អាហ្នឹងលឺកុំឲ្យមិនមែនខ្ញុំលៀពណ៌ទេណានិយាយហើយនិយាយទៀតបងប្អូនលឺដែរទេក៏តាមានប្រយោជន៍អីអាហ៎ងាប់ដោយអាកែមលីជាប់គុកដោយកំសខាមានប្រយោជន៍អីអានេះវាទៅជាអញ្ចេះឆ្កោយបានថាអូយសំរាំងស៊ីល្ងងណាខ្ញុំនៅតែចង់បង្រៀនសំរាំងស៊ីថាអាគាត់ឯងនេះល្ងងណាស់ចេះតែរលុយក្នុងសំសម្បត្តិទេបច្ចេកទេសរលុយរបស់សំរាំងស៊ីមែនខ្ញុំសុំសរសើរដោយស្មោះគ្មានគូប្រៀបលើលោកនេះតែរបៀបនិយាយចេញសារនយោបាយបងប្អូននៅលើគោកធ្វើឲ្យប្រជាពលរដ្ឋខ្មែរអស់ជំនឿតែម្ដងហេតុអីនៅសុកសុកទៅយកស្មោចកែមលីមកប្រៀបធៀបហេតុអីនៅសុកសុកទៅយកកឹមសខាដែលគ្នាជាប់គុកចង់បញ្ចប់តែកម្មវិធីរបស់យើងនឹងនិយាយពីរឿងបញ្ហាកឹមសខានេះទានបាត់របស់យើងវាអត់សមល្ងងអីក៏ល្ងងយ៉ាងនេះយីអានស៊ីសេរីណាសំរាំងស៊ីណ៎ណាក៏ឮដែរណាហើយលោកឯងពោលអញ្ចឹងចំណេញស្អីហ៎តើអ្នកដែលឆ្លាញ់កែមលីនោះប្រមាណលានអ្នកអ្នកដែលឆ្លាញ់កឹមសខាប្រមាណលានអ្នកសួរតើគេសុខចិត្តអត់ហ៎លោកល្ងងមែនបងប្អូនគិតមើលតើសំរាំងស៊ីល្ងងមែនដែរទេខ្ញុំនិយាយពីរឿងល្ងងការថ្លែងសារនយោបាយដើម្បីចង់ការពារទីខេត្តបបាត់រត់ចោលស្រុករបស់គាត់ហ៊ានទម្លាក់អតិពលរបស់គេដតៃអត់ខុសអីពីអាក្អូនហៅសខុននេះវាលើកលោកសោកខេងតែវាសង្កត់លោកហ៊ុនសែនដូចគ្នាចរិតវាចេញមកអញ្ចឹងលើកខ្លួនគាត់ទៅសង្កត់ខ្មោចកែមលីគាត់ទៅសង្កត់កំសខាចុះក្រោមដើម្បីឲ្យអតិពលរបស់គាត់ងើបឡើងហើយអាអ្នកនយោបាយអញ្ចឹងភ្លើខ្ញុំថាភ្លើស្ដាប់បន្តជួនពីរបបប្រជាការមកដល់ពេលនេះទេអត់ទេលោកកឹមសុខាឲ្យហ៊ុនសែនចាប់ឥឡូវនេះរងការឃុំឃាំងពីពន្ធនាគារមកឃុំឃាំងក្នុងផ្ទះអត់មានសេរីភាពតើជួយរំដោះប្រជាពលរដ្ឋបាននេះជួយទៅបំផុសបំផុលអន្តរជាតិបាននេះទៅឲ្យសហភាពអឺរ៉ុបដាក់ទណ្ឌកម្មជំរុញទៅបញ្ជូនគេទាំងសហភាពអឺរ៉ុបទាំងសហរដ្ឋអាមេរិកប្រទេសប្រជាធិបតេយ្យគេគ្រប់គ្រងបបផែកប្រជាធិបតេយ្យនៅប្រទេសកម្ពុជាព្រោះយើងឲ្យហ៊ុនសែនចាប់តើវាបានប្រយោជន៍អីតើពេលនោះនឹងបាក់ស្បាត់ទាំងអស់គ្នាបើគេចាប់មេយើងបានដោយមេតបគឺខ្មាំងវាចាប់មេតបយើងបានកូនទាហានបាក់តបហើយកូនទាហានរត់ចោលជួររត់តាត់រតាយតើយើងតស៊ូយ៉ាងម៉េចដូចជាយើងត្រូវស្គាល់កលតិស័កអូខេខ្ញុំឯកភាពលើចំណុចនេះសំនាងស៊ីគាត់និយាយដើម្បីការពារខ្លួនគាត់បាទអញ្ចឹងយើងសុំងាកត្រឡប់ក្រោយសួរទៅអាមសៀសំនាងស៊ីបន្តិចបើគាត់ឯងព្យាយាមបដិសេធមិនព្រមចូលមកឲ្យគេចាប់ខ្លួនអញ្ចឹងលោកឯងភ្លេចការភ្នាល់បបួលលោកយុរ៉ាប់តែហ៊ុនសែនភ្នាល់ថ្ងៃ3ខែមីនានេះលោកឯងភ្លេចហើយបើសិនជាគ្មានការដោះលែងកឹមសុខាមុនថ្ងៃ3ខែមីនានេះលោកឯងបានសន្យាថាម៉េចប្រិមិត្តអាចចាំបានអត់បើគាត់ចាញ់គាត់សន្យាថាគាត់នឹងចូលខ្លួនដោយសន្តិវិធីចូលខ្លួនឲ្យគេចាប់គាត់ដាក់គុកតែបើហ៊ុនសែនចាញ់វិញហ៊ុនសែនត្រូវតែចុះចេញពីតំណែងនេះគឺជាលក្ខខណ្ឌភ្នាល់របស់លោកសំរាំងស៊ីឥឡូវនេះគាត់និយាយថាដាច់ខាតគាត់មិនត្រូវជាប់គុកទេហើយអញ្ចឹងដល់ពេលលោកឯងចាញ់ធ្វើម៉េចឥឡូវបងប្អូនជួយពិចារណាតើក្នុងនាមយើងជាប្រជាពលរដ្ឋគប្បីក
cọp bay đa tam bọc cơn vô bay bay bằng chân hè mà đón cọt thá cọt trốn bảo ơi kia chập luôn bà cọt chành à lớn đi cọt sao ta no mê tuột mình tới ơi anh chập đi ấy thưa mày thấy chậm ban sẽ đây thả xăm ràng si ban prap dương từ ốc ni ơi đăng ruột từ hỏi cứ xăm ràng si mình trốn sọc tì thầm thơ ạ bà cọt trốn mơ cọt mình thử cho cốc à lớn cọt sao chậm cọt thả tê à tê à tê không biết mê tốt bài nà, không biết mê bài nà phơ đào châu là cái chọp cục ấy, chọp bà đòi chẳng ảo quay ảo quay để xong đàn si sẽ lắc bia để xong đàn si lên cà phê mà để dạ môn bà mang khai môn nó cà lách rồi nhây dốt chìa ca ọt cà hệt mê đại tì, bà mê xong comment ok mà nạ mùi ông bí phép cà lách bát đây chìa khăn non đây mà đón dây một chế, mà đón dây một chô rồi bỏ bọc côn xăm ràng xì bà mến xong cảm ơn ok em nạc mùi, hãy sắp bật tỏ hai cái lạc thế xa, nhưng chưa có cả lục bạc dù chứ năm nào bà hai cái mà đón chứ năm bi quan tập bẩm buôn ấy sẽ tha nơi cá, ông nói phá dạng bất ra cọt được theo để dây ở bánh mến tuy mùi, à lời ní, ông đã chết đặt toàn là cắm kê sầm bông, kê khóc các bạn hôn xa ai hôn xa nâng trôm xanh bàn dương chô vay ở bên ạ hơi tí bi, à lời ní khôn sáng thua ổng bữa ạc rõ quạt giọt bôn quạt giọt bọc bật tục ở đập non con tọc mê con tọc chỉ trang kê mân sẽ bái chất kì tha rương ấy giọt bôn khuôn mọc bật tục ở bần chia kê kê chạy tung kê miên bọc bì sau kê miên trầm niên giọt bôn khuôn ăn thật bôn khuôn giọt mọc bật tục ở đập non con cầm lăng bật rạp bật vật đối chết không chua con cầm lăng bật rạp bật vật miên mà lúc châm lọc ní xăm đàng xí nì dây bi đón hỏi à lớn có phía dân dây mà đòn tiền nè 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 à cru xa anh dung đó à con tọc khăn nắng mềm này ọt lớn bốn nó có dây mà đòn mềm này à lớn lớn mà tiết con căn thì vừa vì ác miên kẻ hai tha nè là vô bài để ác miên giúp ta xa phải play chứ vừa từ vừa mà chá lối á chùm lối là bó xa năng xí vừa được ách cho chân yên chân bọn bà ôn đây đã khơi ai cho chân yên nè nè vô bài xăm đèn xí đôi ai cho chân yên nhân nè dê ta bảo mang nè tin đi so xăm đèn xí nghĩa ta lập tình dê lớt à rừng ta đá là ông vinh thì thôi khát bê lại dương nè sạp á hả bánh tâm dây hướng năng hao ta lên lượt bà tiết á sạp bà tò chẳng mơ con mô thì tôn nó bảo mang tò kẻ hai ta stun nè anh vô bài chẳng ón à việc bình chẳng ón á đại mình sẽ bài chết của đông sẽ đây thông thông mình sẽ bài chết kia nâng cho rùm chỉ muốn nâng cho là nè cái nắp bạc xong khử chết cái nắp bạc xong khử chết cứ mình men mọc nè mọc khoản ai hôn sàn vào cà bê dương thời thì chắc ta hôn sàn cầm lăng của chiếc từ nước cho các bà có rộp sai nè bầm bân bầm bay sai nè để ai bắt bằng cả nghỉ đời xa nó nè đời xa hôn sàn hôn sàn nơi sóc sóc tư rùm liên cái nắp bạc xong khử chết nương hai ông ra chiếc kia tha khôn sáng sầm lấp là chị chiếc tập tài kia thưa ai tận nặng thưa ai là chị chiếc tập tài rút lao mình mà đa bay ông là chị chiếc tập tài rút lao mình thưa ai tận nặng bác xong rồi chiếc đầm na càng là vì nương hai bốc sẽ rót tới cắt ta từ ông nương à thưa ai bị chia liệt mai miên ốc cả chia bờ quát thật xa ngước cho từ ông kia đa bay tầm lẽ khôn sáng được không sao bị phong áp chôn chân bốc chăm cắt đấy thì thôi nhé miên bờ sa tẹt tôi nục cạn nền thấy nhé
hay cốt có cổ rút cầm sạc hà này. Đó từ lưu xăm ràng xí, bà má kèm lây, bà má cầm sạc hà, chôn chặt bọt đạp phần. Lưu ấy. Khơi chôn chặt bọt đạp phần. Mày chẳng. Mày có lốt giọt chú mua kèm lây, nàng chú mua cầm sạc hà cho mọ bà má. Nàng bê nỉnh chẳng. Sắp bà tỏ. អត់ជាមិនអត់ប្រយោជន៍ដែរគឺការលះបង់ជីវិតរបស់លោកនឹងហើយដែលធ្វើឲ្យមនុស្សគ្រប់គ្នានៅតែចងចាំនៅតែក្លាហានលោកហូតមកដល់ពេលនេះដល់បានលឺហើយអ្នកខ្លះថាសុខចិត្តហ៊ានស្លាប់ដើម្បីបូជាជីវិតរបស់ខ្លួនដើម្បីបុព្វហេតុជាតិមាតុភូមិអីជាដើមការតស៊ូប្រឆាំងរបបផ្ដាច់ការដល់ទីទៀតនៅក្នុងតំបន់ឬនៅក្រៅតំបន់យើងមាននៅអាហ្វ្រិកខាងត្បូងមានលោក Nelson Mandela ឯអាហ្វ្រិកខាងត្បូងគាត់សុខចិត្តជាប់គុករាប់សិបឆ្នាំអ្នកស្រីអង្សានស៊ូជីអីជាដើមសុខចិត្តនៅការជាប់ឃុំឃាំងក្នុងផ្ទះរាប់សិបឆ្នាំអីជាដើមតើការលះបង់ហ៊ានបូជាជីវិតអីទាំងអស់នេះហើយដូចជាសំណួរពររបស់លោកថានុនអញ្ចឹងការដែលអញ្ជើញឲ្យលោកសំរងស៊ីថាបើត្រឡប់ទៅប្រទេសកម្ពុជាវិញឲ្យនៅរួមរស់ជាមួយពួកគាត់ស្លាប់រស់ជាមួយគ្នានឹងអាចជាក៏អាចជាវិធីតបទល់ជាមួយនឹងរបបយោធានិយមរបបផ្ដាច់ការដែលថាអា
ឆ្នាំណាមកហើយរាប់ទស្សវត្ស20 25ឆ្នាំណាមកហើយកន្លងមកហើយឥឡូវនេះដោយសារយើងបានតស៊ូមកដល់ដំណាក់កាលនេះដំណាក់កាលនេះគឺបើកផ្លូវឲ្យយើងសំរាំងស៊ីអត់ឆ្លើយជាមួយនឹងសំណួររបស់ជនចន្ទបុត្រទេជនចន្ទបុត្របានព្យាយាមលើកពីអង្សានស៊ូជីដែលជាប់គុក20ឆ្នាំសំរាំងស៊ីលើកពីអ្នកនេះលើកពីអ្នកនោះវីរៈជនមួយចំនួនទៀតដែលសុខចិត្តបោជាជីវិតដើម្បីមាតុភូមិរបស់គេជាសំណួរដែលអុចអាលជាសំណួរដែលរុញសំរាំងស៊ីឲ្យផ្ទុកទៅនឹងជញ្ជាំងបែជាសំរាំងស៊ីឆ្លើយលេចភ្លុំមកលេចភ្លុំពេញដិលបងប្អូនសំរាំងស៊ីព្យាយាមកិច្ចពីសំណួររបស់ជនចាំបុតសូមស្ដាប់បន្តថោកទាបដឹកនាំចលនាប្រជាពលរដ្ឋប្រជារាស្ត្ររាប់លានអ្នកអត់ឲ្យហ៊ុនសែនចាប់យើងអត់ឲ្យហ៊ុនសែនបង្ក្រាបយើងទេយើងតែចាប់ហ៊ុនសែននេះនឹងហើយជាគម្រោងរបស់ខ្ញុំហើយយើងមានកត្តាដែលអំណោយផលកត្តាអន្តរជាតិកត្តាអន្តរជាតិគេសំពងហ៊ុនសែនរបស់ហ៊ុនសែនគេមិនដាក់ទណ្ឌកម្មលើប្រជារាស្ត្រខ្មែរទេគេចង់ដាក់ទណ្ឌកម្មលើរបបហ៊ុនសែនសម្រាប់ឲ្យទៅណាហ៊ុនសែននេះដែលជាជនកំសាន្តឲ្យប្រជារាស្ត្រខ្មែរទទួលទណ្ឌកម្មចំនួនគាត់ដូច្នេះសូមឲ្យប្រជារាស្ត្រខ្មែរកុំយល់ព្រមទទួលទណ្ឌកម្មចំនួនហ៊ុនសែនបើហ៊ុនសែនចាប់ឲ្យប្រជារាស្ត្រខ្មែរទទួលទណ្ឌកម្មយើងអត់សុខចិត្តយើងត្រូវតែងើបឈរប្រឆាំងរបបអត់មានចូលសំណួរឯងមិនចិត្តទេមកតាមឲ្យផលមួយកត្តាអំណោយផលមួយទៀតហ៊ុនសែនគាត់ផ្លត់ស្នៀតគាត់ទៅផ្លត់ស្នៀតទៅណាណាបាក់សង្គ្រោះជាតិនេះគឺគាត់សម្លាប់អធិបតេយ្យបតីគេអត់សុខចិត្តទេក្នុងពិភពលោកទាំងមូលគេអត់សុខចិត្តទេហើយប្រជារាស្ត្រខ្មែរក៏អត់សុខចិត្តដែរហើយហ៊ុនសែនគាត់ផ្លត់ស្នៀតមួយទៀតឥឡូវនេះក្នុងនាមបងប្អូនជាពលរដ្ឋខ្មែរជនចន្ទបុត្រតាំងសំណួរក៏ភាសាខ្មែរសំរាំងស៊ីឆ្លើយក៏ភាសាខ្មែរយើងក៏ត្រជាខ្មែរឥឡូវបងប្អូនឲ្យតម្លៃមើលតើតើសំរាំងស៊ីបានឆ្លើយតបជាមួយនឹងសំណួររបស់ជនចាត់បុតដែរអត់តើទេគ្មានតាក់ទងទៅនឹងសំបីតែ 1% នៃសំណួររបស់ជនចាត់បុតក៏សំរាំងស៊ីមិនហ៊ានឆ្លើយតបផងមែនឬមួយក៏មែនអាហ្នឹងមិនបាច់ណាបកទេព្រោះហ្នឹងនិយាយខ្មែរតាវាងាកត្រឡប់ទៅណាណាបាយបិនជាបាយបាត់មិនស័កសមជាអ្នកនយោបាយមិនស័កសមជាមេដឹកនាំអ្នកនយោបាយខ្ញុំកោតតែបងប្អូនប្រជាពលរដ្ឋខ្មែរអើយបងប្អូនអើយបងប្អូនម្ដេចក៏ទៅជ្រើសរើសមនុស្សដែលអន់អ៊ីអន់យ៉ាងនេះកុំឲ្យតែខ្ញុំចេះតែថាណាបងប្អូនបងប្អូនក៏មានខួរដែរបងប្អូនក៏មានបញ្ញាញាណចេះពិចារណាដែរមិនអញ្ចឹងឥឡូវស្ដាប់មើល
hay khom sọp na a na ke su ko chloi ka bay ni sọp na ba rien neu sala vinh nha bong boun na ba rien neu sala vinh nha taing sik dai ba ke oy taing pi ko hay aek bai che sa se riep rop ampi kro bay a ke son pantuk men tai ti son pantuk ba boun a nang ke hau tha kaich ka cha prathean tao mà nước bay một chân một chân á ai mà đất non là cô dương ban ắt vậy anh ngon đi ngon đi chơi cả non kia con trâu xăm thằng si cao đấy ăn đi ăn dạng đi bắn tỏ quát thưa ơi là bọc con đi khai thì chia là bọc crua sa bị dùng à lấy đi sọc tia này crua sa anh dùng tia này con hồn sáng nước crua sa hồn sáng con trai hồn sáng tia này tia đi thay sọc chân đấy ăn sọc chân đấy cầm tay là tia này chia chân cực kỳ mình pin chất nên từng vừa hôn sai căn tại tràn lang không chúa con toa con cầm lang cầm lang mà vẫn còn kia mình pin chất nên từng vừa hôn sai riêng ấy do của tây cao của chia thuê chỉ cam mà sức toàn luôn là bọc hôn sai được cửa sai hôn sai anh chẳng sát than là ca sa rốt tới cứ mình đang ông nói phal đôi chân bị bọn đập vào buồn này thế hôn sai quạt loạn sniet tràn lang quạt thuê ạ cọ tràn lang anh ấy cứ pro thì cam chẳng bị mà chia riêng mai rốt mà chật than miết chả con cầm lang cầm lang mà vẫn phẳng đấy pro thì cam pi sa cùng ăn ra chết đào mồm cái riêng chấm đặt toàn là cam cứ thở cái hôn sai đỏ lên được cơm sạch khá chưa bẩn toàn hôn sai trời tại ơi cả nã bạc sau chưa hôm đang thò lắm nghe chưa bẩn toàn hôn sai trời tại bay ô hô chỉ chân này nè bầm ram chống bua thân nặng đằng non cả nã bạc sau cơ chiên mà rồi đập bầm bơ nè đằng sau mà rồi đập bầm bơ nè cứ trời miền sức thương nhiều bay bình lên hôn sai trời tại anh đã xuống nắng anh đã xuống nắng biển biết thôn biển coi cái vi cái ba là tắt đó trên trận bóng đầm nay thì ca bóc non không sạc cắt thôi bậc cút xong đầm nay nữa ơi sao mà chị cả bạn xong rồi chết tại nè trong ca bóc non không sạc cắt hỏi chị trong cối chậm lại chị phám hôn sai trời tại riêng trong ca bóc non là vui vì vua ca bóc non ngay mà phay bầm bay mà phay bầm buôn tại nè cả cả đa cả long thế này ắt miên là đa được tuần ca bóc non đi khai khai tiền rất chấp tiền để tranh bao bì ca bao sang khai khai cái chi rất chấp tiền khai khai đại hay rất chấp tiền để mà chừng anh na anh chừng anh na à bị khai khai nè nghe bà sân chiếc nhom bạc đi na ông buộc bạc đi na chỉ chân chặn bật vinh nha nâng tô xong đèn xi ở ốc đất mà sầm nô tiền đừng xua thằng mày đôi chồng xua ơi à ti xe chăng xong mạnh chăng ba rạch tha phỉ ba đi khai khai ba ca bóc nóc đi khai khai ba rạch sạp phía đi khai khai hai ai bàn chỉ ông ca sạp bà chia chết kê mình đốc á sản ác cam bà chia của vật chào hai ai bàn chia ở rốc chẳng mùn chia mà phây bà tê kê lớp đây dù lập rôm ai bà tê cam bà chia thơ chia mà chắc tê cách bà chung còn bùl rô viên à di nâng ở rốc chân nằm bì bòn mà phải bị hết đấy. Tại sao sai phong đã ác ôn chân chăn bật vì plek xua sầm nô đi. Men đại tỷ sầm nô đi. Sầm nô đi quạt bay tại tang bấp liềm. Cày pê đái sầm đèn xí. Chụm gì? Vì chạy tông từ nắng bị khai khai. Vì mình đái ông ca giả phải chia chia ngôi tầm mùn. Này cái ăn, khua cái ăn chiên xong thằng xì tê. Hai cỏ viên mình đai là sẽ hạp hiếp ở rộp ngôi chẳng mùn. Khua các ba cái ăn chiên bột con xong thằng xì tê. Hát ấy ban chỉ kê tổ tù school. Kê ai Campuchia tớ ẩn quý nơi ẩn ca giảm chìa chết giang cả hơ hơ là hốt mà nó ngại đi. Hết ấy, chân nằm bì bọn. Bì bọn mà bì bọn mà phây, mà mình phây bìa bì bọn mà phây, bà, sao mà chia sai. Bì bọn mà phây, bà. Dương nằm thơ chia, mà chạp tè. Này cách bà chung cầm bùn, bà bọn cầm bánh, bì bọn mà phây. Hồi ảnh nắng bánh đây thầm mạch.
បានន័យថាជារដ្ឋាភិបាលខ្លាំងខ្លាយគេមិនដែលយកប្រទេសមួយដែលមានរបបខ្លាំងខ្លាយយកមកដឹកនាំគេវាអត់ដែលអញ្ចឹងយើងជាប្រជាពលរដ្ឋខ្មែរយើងគប្បីមានមោទនភាពជាតិរបស់ខ្លួនដែលអង្គការសហប្រជាជាតិគេអត់តតយើងចោលដែលសហគមន៍អឺរ៉ុបគេក៏មិនតតយើងចោលដែរអ្នកដែលថារដ្ឋាភិបាលនេះខ្លែងខ្លាយមានតែពួកអាឆ្កែវង្វេងជាតិដែលប្រភ្លើដល់តាមសំដងស៊ីនៅក្រៅស្រុកតែប៉ុណ្ណោះមែនតែទេស្ដាប់បន្តបានបោះឆ្នោតឲ្យរដ្ឋាភិបាលខ្លែងខ្លាយហ៊ុនសែននេះខ្លែងខ្លាយរដ្ឋាភិបាលខ្លែងខ្លាយអត់មានអ្នកណាទទួលស្គាល់ទេត្រូវឆាចោលទៅអស់ចាំឆាមកទៀតខ្លាយដែលហ៊ុនសែនបានរៀបចំក្នុងរយៈពេលប្រហែលឆ្នាំ2ឆ្នាំចុងក្រោយនេះអញ្ចឹងត្រូវមានការរៀបចំឡើងវិញច្រើនណាហើយហ៊ុនសែនគាត់មិនអាចដើរថយក្រោយបានទេបើគាត់ដើរថយក្រោយគឺគាត់បញ្ចប់ជីវិតនយោបាយរបស់គាត់ហើយហើយយើងត្រូវតែជំរុញឲ្យគាត់យល់ច្បាស់ថាគាត់មិនអាចទៅមុខថយក្រោយក៏មិនកើតទៅមុខក៏មិនកើតអញ្ចឹងចុះចេញទៅហ៊ុនសែនបាទអាដាមខ្ញុំបាទនៅតែមានសំណួរតាក់ទងទៅនឹងសុវត្ថិភាពផ្ទាល់ខ្លួនរបស់អាដាមធ្វើតបិតតែអាដាមតាំងចិត្តថានឹងទៅហើយនឹងទៅដែលមានរបៀបការពារទៅជាមួយនឹងមានការអមដំណើរពីប្រជាពលរដ្ឋពីមន្ត្រីជាន់ខ្ពស់ដទៃទៀតមិនមែនចូលទៅប្រទេសកម្ពុជាតែឯងក៏ដោយចុះក៏ប៉ុន្តែនៅក្នុងប្រវត្តិសាស្ត្រជាពិសេសនៅក្នុងតំបន់របស់យើងនេះរឿងដែលមានកើតឡើងប្រហែលជាអាដាមជ្រាបហើយកាលពីខែសីហាថ្ងៃទី21សីហាឆ្នាំ1983កាលនោះនៅប្រទេសហ្វីលីពីនអ្នកនយោបាយប្រឆាំងម្នាក់គឺឈ្មោះលោកអាគីណូបានធ្វើត្រឡប់ចូលប្រទេសកម្ពុជាវិញដែរប្រទេសហ្វីលីពីនវិញដែរកាលនោះហើយកាលនោះមានប្រធានាធិបតីហ្វេឌីណង់ម៉ាកូសកាន់អំណាចនៅឯប្រទេសហ្វីលីពីននៅពេលដែលលោកម៉ាកូអលោកអាគីណូចុះយន្តហោះនៅពលានយន្តហោះអន្តរជាតិទីក្រុងម៉ានីលនឹងក៏ស្រាប់ចំណុចនេះជនចន្ទបុតចំណុចនេះជនចន្ទបុតកំពុងតែចងកំពង់ឲ្យជាប់កន្ទុយឆ្កែយល់ដែរទេសំនួរអំបញ្ញបញ្ញនេះជនចន្ទបុតកំពុងតែព្យាយាមយកកំពង់ចងកន្ទុយឆ្កែសំរងស៊ីហើយសុំទោសណាលោកសំរងស៊ីអធិស្ឋានខ្ញុំមិនចង់ថាលោកជាឆ្កែទេតែអានេះខ្ញុំគ្រាន់តែធ្វើការប្រៀបធៀបទៅទស្សនវិជ្ជាមួយដែលក្មេងៗនៅតាមភូមិស្រុកស្រែបងប្អូនដែលឃើញគេលេងល្បែងចងកំប៉ុងនៅកន្ទុយឆ្កែដែរទេរត់ដាច់អាយុហ่าរត់ដាច់អាយុហ่านៅសុកសុកជន់ចាន់បុតលើកសំណួរថាប្រយ័ត្នគេបាញ់លោកប្រធានឯងចោលនៅពលានយន្តហោះដូចហ្វីលីពីនសួរនេះសួរយល់ទេយល់ថាជន់ចាន់បុតកំពុងតែចងកំពុងដាក់កន្ទុយឆ្កែដែរអត់រត់ងាប់ខ្ញុំប្រាប់អាចឆ្កែអាចកែចងកំប៉ុងនៅកតុយនេះបងប្អូនតែឃើញហ៎រត់តដាច់ខ្យល់ហ្នឹងប្រាប់រត់តតែរបូតកំប៉ុងនោះបានវិជ្ជបរត់អូជន់ចាត់បត់លុយអាអូនយីវាសួរថាហើយឯអាដាមអត់ខ្លាចគេបាញ់ចោលទេហ៎មកពូចតុងអត់ខ្លាចគេបាញ់ចោលទេហ៎អានឹងមិនស្មើដូចខ្ញុំលើកថាជន់ចាន់បុតកំពុងតែយកកំពង់ទៅចងកន្ទុយឆ្កែសំរងស៊ីហើយឲ្យរត់ចាំមើលតើសំរងស៊ីរត់តាមច្រកណាស្ដាប់បន្ត
តែមានគេបាញ់ឆ្មក់សម្លាប់លោកទៅនៅពេលដែលលោករៀបនឹងឡើងរថយន្តចុះពីក្បាលហោះហើយឡើងរថយន្តនៅបន្ទាប់មកទៀតអ្នកដែលបាញ់ម្នាក់នឹងដែលគេចោទថាបាញ់ម្នាក់នឹងគឺឈ្មោះរ៉ូណាល់ដូកាល់មិននឹងក៏គេបាញ់សម្លាប់គាត់នឹងទៀតទៅដូច្នេះអ្នកដែលអ្នកនយោបាយប្រឆាំងក៏ត្រូវមានអ្នកណាលួចបាញ់ពេលទៅចុះពីក្បាលហោះហើយអ្នកដែលលួចបាញ់នឹងក៏ត្រូវគេសម្លាប់ចោលទៀតទៅក៏ខណ្ឌចប់ទៅហើយក្នុងករណីអាដាមនេះពីខាងអ្នកនាំពាក្យគណៈបកប្រជាជនកម្ពុជាមកនឹងក៏តែងតែប្រកាសជាយឹកញយណាស់ថាគេបារម្ភណាស់ខ្លាចជនទី3អីមកធ្វើឃាតដល់អាដាមអីជាដើមហើយការពិតទៅនៅក្នុងប្រវត្តិសាស្ត្រថ្មីថ្មីនេះនៅប្រទេសកម្ពុជានឹងអាដាមក៏បានជ្រាបហើយនៅពេលដែលមានគេបាញ់លោកបណ្ឌិតកែមលីនឹងក៏ស្រាប់ថាមានថាជនទី3ឯណាឯនោះទេមកសម្រាប់លោកបណ្ឌិតកែមលីនឹងអញ្ចឹងទៅដូច្នេះតើអាសេណារីយ៉ូបែបនេះនឹងដែលហាក់ដូចជាគណៈបកកណ្ដាលអំណាចនឹងចាប់ផ្ដើមបង្ហើបបដាហើយថាអាចមានជនទី3ឯជាដើមធ្វើឲ្យត្បិតតែយើងឮតោះសាមម្នាក់ម្នាក់ម្ដងទៀតប្រិមិត្តអីក៏ដោយចុះដូច្នេះបាន23បើយើងប្រៀបធៀបគ្នាទៅប្រជារបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនឲ្យតែចាប់តាហើយការពិតនឹងគឺមានបាតដៃចិត្តដល់កន្លែងសំខាន់ណាប្រិមិត្តបញ្ញាដំហើយបន្ទាប់មកទៀតគេក៏ចាប់ខ្លួនឬមួយក៏គេបាញ់អ្នកសម្លាប់នឹងទៀតទៅក៏ខណ្ឌចប់ទៅតើអាដាមគិតពីរឿងសុវត្ថិភាពនឹងបែបណាទៅដែលអាដាមហាក់ដូចជាទុកចិត្តខ្លួនឯងណាស់ថាត្រឡប់ទៅវិញនេះគឺថាដល់ពេលដែលអាដាមអាចត្រឡប់ទៅបានអាដាមខ្ញុំមិនទៅឆោតឲ្យគេចាប់ងាយងាយណោចាញ់ឲ្យគេសម្លាប់ងាយងាយទេយើងធ្វើអីយើងត្រូវតែលេងលោកឲ្យមានលទ្ធភាពឈ្នះឈ្នះឲ្យប្រជារាស្ត្រឈ្នះយើងរៀបចំផែនការណាមួយដែលជោគជ័យយើងមិនទៅធ្វើលេងលេងឲ្យគេកំចាត់យើងងាយងាយអញ្ចឹងទេតែបំណងរបស់ខ្ញុំគឺចង់ឈ្នះដោយសន្តិវិធីគឺយើងចាប់ផ្ដើមធ្វើការធ្វើចលខ្ញុំស្រឡាញ់ពាក្យលោកប្រធានដែលប្រើពាក្យថាសន្តិវិធីនេះណាលោកប្រធានអើយលោកប្រធានបងប្អូនចាំស្ដាប់សំរងស៊ីគាត់ឆ្លើយអពីពីរឿងសន្តិវិធីអំបញ្ញមែងជន់ចន្ទបុតលេងក្បាច់ចងកំប៉ុងជាប់កន្ទុយឆ្កែហើយឲ្យរត់ពេញភូមិឥឡូវនេះចម្លើយរបស់សំរងស៊ីគាត់ឆ្លើយថាគាត់នឹងធ្វើដោយសន្តិវិធីបងប្អូននឹងគាត់ឆ្លើយថាម៉េចទេសន្តិវិធីរបស់គាត់ថាម៉េចទេគាត់ថាគាត់បបួលប្រជាពលរដ្ឋខ្មែរនិងកងទ័ពឲ្យងើបឡើងទៅចាប់ហ៊ុនសែនសិនហើយបានគាត់ចូលមករឿងអីមានអាណាទៅចាប់គាត់មានអាណាគេទៅបាញ់គាត់វាទៅអញ្ចឹងម្ដងទៀតគាត់នឹងឆ្លើយថាគាត់នឹងបំផុសមានផែនការល្អិតល្អន់ណាស់គឺឲ្យប្រជាពលរដ្ឋខ្មែរនៅក្នុងស្រុកឲ្យប្រជាពលរដ្ឋខ្មែរនៅថៃឲ្យប្រជាពលរដ្ឋខ្មែរយើងនៅកូរ៉េនៅជប៉ុននាំគ្នានៅក្នុងស្រុកទៀតងើបឡើងកងកម្លាំងប្រដាប់អាវុធងើបឡើងទៅចាប់ហ៊ុនសែនឲ្យបានអានឹងគេហៅថាសន្តិវិធីរបស់គាត់ហើយបងប្អូនយល់ដែរទេពាក្យសន្តិវិធីរបៀបសំរងស៊ីនេះអូអានឹងគេហៅសន្តិវិធីអីសន្តិវិធីឲ្យប្រជាពលរដ្ឋទៅចាប់ហ៊ុនសែនដោយសន្តិវិធីចាប់របៀបម៉េចហើយបានគាត់ចូលមកអញកោតអើយអញឈឺចាប់ណាអើយស្ដាប់ទៅលោកឲ្យលោកលាក្នុងចិត្តក្នុងអារម្មណ៍ក្នុងបេះដូងគេហៅថាសង្គ្រាមចិត្តសាស្ត្រក៏បានដែរមេតបដែលពូកែជាងគេទៀតណាគឺមេតបដែលដណ្ដើមជ័យជំនះដោយមិនចាំបាច់បង្ហូរឈាមគឺសត្វតែចលនាក្នុងចិត្តក្នុងអារម្មណ៍ក្នុងបេះដូងសង្គ្រាមចិត្តសាស្ត្រធានាជោគជ័យដោយមិនចាំបាច់បង្ហូរឈាមចេញក្នុងចិត្តទេណាខ្ញុំអត់សុំអភិវនីយខ្ញុំអត់អភិវនីយឲ្យបងប្អូនស្លាប់ទេឲ្យធ្វើម៉េចស្លាប់ដើម្បីជាតិរស់ដើម្បីជាតិខ្ញុំសុំឲ្យប្រជារាស្ត្រខ្មែររួមគ្នាទាំងគណៈបព
ជាជនកម្ពុជាក៏មានមនុស្សល្អច្រើនស្រឡាញ់ជាតិស្រឡាញ់យុត្តិធម៌តែគេឥឡូវនេះទីតឹងទ្រូងទីឈប់គ្រប់គ្រងហ៊ុនសែនហើយអញ្ចឹងយើងត្រូវរៀបចំសេណារីយ៉ូច្រើនណាស់មិនមែនមានតែសេណារីយ៉ូមួយខ្ញុំចុះពីពលានយន្តហោះហ៊ុនសែនឲ្យចាក់ខ្ញុំឬមួយហ៊ុនសែនបកអបតហេតបាត់ដៃជី3បាញ់សម្រាប់ខ្ញុំអានេះជាសេណារីយ៉ូមួយហើយយើងឃើញថាអាសេណារីយ៉ូនឹងហ៊ុនសែនរៀបចំហើយតែយើងទៅឆោតទៅចូលក្នុងសេណារីយ៉ូនឹងធ្វើអីអញ្ចឹងម៉េចយើងច្បាំងនេះយើងអត់មានអាវុធទេអាធ្វើម៉េចច្បាំងដោយកម្លាំងចិត្តយើងច្បាំងដោយកម្លាំងប្រាជ្ញាអញ្ចឹងដូច្នេះយើងត្រូវយកចិត្តហើយយកមករួមកម្លាំងគ្នាឲ្យកាន់តែធំធេងជាធ្លុងមួយហើយប្រើប្រាជ្ញាហើយយើងរៀបចំសេណារីយ៉ូច្រើនណាមិនមែនសេណារីយ៉ូតែមួយចូលទៅហ៊ុនសែនចាប់ហ៊ុនសែនសម្លាប់ទេបើអញ្ចឹងបាច់ទៅមកបន្តការងាររបស់យើងលើឆាកនយោបាយនេះបើគាត់ទៅឲ្យហ៊ុនសែនចាប់ឲ្យហ៊ុនសែនសម្លាប់ហ៎ធ្វើម៉េចនិយាយសង្ខេបណាជារូបភាពមួយទៀតយើងមិនឲ្យហ៊ុនសែនចាប់ទៀតយើងទៅចាប់ហ៊ុនសែនវិញឲ្យចាប់ម៉េចខ្វះអីកងកម្លាំងប្រដាប់អាវុធទីណាគេងើបឈរជាមួយប្រជារាស្ត្រយើងទៅចាប់ហ៊ុនសែនវិញអានោះជាសេណារីយ៉ូមួយសំខិតអាសេណារីយ៉ូនឹងជាអាសេណារីយ៉ូដែលហ៊ុនសែនមកចាប់ខ្ញុំលួចសម្លាប់ខ្ញុំងាយងាយនោះបាទអរគុណអាដាមសឹកលឺដែរទេសេណារីយ៉ូដែលធំបំផុតដោយសន្តិវិធីរបស់សមរង្ស៊ីគឺឲ្យកងទ័ពនិងប្រជាជនងើបឡើងចាប់លោកហ៊ុនសែនឲ្យបានជាមុនសិនទៅអាអញចាប់បាត់ហើយអើយពលរដ្ឋខ្មែរហើយតើអ្នកណាទៅកងទ័ពឯណាទៅពលរដ្ឋខ្មែរឯណាទៅដែលហ៊ានងើបឡើងទៅចាប់លោកហ៊ុនសែនហើយទៅចាប់លោកហ៊ុនសែនដោយសន្តិវិធីនឹងចាប់របៀបម៉េចទៅហ៎បងប្អូនជួយគិតមើលយីគិតថាប្រជាពលរដ្ឋខ្មែរនឹងមិនចេះស្ដាប់ខ្មែរទេឬអីហូហែតពេកហើយលោកមិនដឹងជាកុហករបៀបនេះមិនដឹងជាលើវេទិកាផ្សេងផ្សេងគាត់កាន់មីក្រូស្ងាត់ស្ងាត់តែគ្នាគាត់មិនដឹងជាគាត់ប្រូយ៉ាងម៉េចបានជាគេជឿគាត់ម្លេះតែដល់ឡមកចាក់ជាសាធារណៈឲ្យអាតាសវណ្ណនេះស្ដាប់មើលទៅវាឆ្កោងមែនតែនស្អីទៅដោយសន្តិវិធីអូអានឹងគេហៅថាសន្តិវិធីឬអីហ៎បងប្អូនពិចារណាមើលប្រទេសយើងនឹងកើតសង្គ្រាមទៅចាប់ហ៊ុនសែនដោយកងទ័ពនិងប្រជាជនមិនកើតសង្គ្រាមឬអីហើយបើប្រទេសនេះវឹកវរកើតសង្គ្រាមអ្នកណាជាអ្នករងគ្រោះសំរងស៊ីនៅឯស្រុកក្រៅយើងនៅក្នុងស្រុកយើងចាប់ផ្ដើមកើតសង្គ្រាមតតែខ្ទេចហ៊ុនសែនអស់ខ្ទេចនគរនេះអស់បានសំរងស៊ីជាជនហោះមកមានអ្នកបាញ់គាត់និយាយទៅគាត់និយាយទៅបើធ្វើតាមគាត់គឺត្រូវតាខ្ញុំអត់ហ៊ានបដិសេធតែខុសទេត្រូវពួកខ្ទេចអស់ហើយហ្នឹងខ្ទេចអស់លីងហើយហ្នឹងហើយគាត់មកកាភើភើអ្នកណាអ្នកស្លាប់អ្នកណាអ្នកបង្ហូរឈាមគាត់ហ៎ពួកអាដែងឆ្កែនៅក្រៅប្រទេសហ្នឹងហ៎វាមកងាត់ជាមួយយើងយើងនេះអ្នកម្ចាស់ប្រទេសនេះដែលរងគ្រោះដោយសារនយោបាយរបស់អាមសៀសំរងស៊ីនេះឯងមែនដែរទេមែនដែរទេយីអមរងស៊ីខ្ញុំបាទក៏មានសេចក្តីរីករាយជម្រាបជូនលោកអ្នកស្ដាប់ផងដែរថាថ្ងៃនេះយើងនឹងបន្តកិច្ចពិភាក្សាគឺយកទាំងម៉ោងវិទ្យុដែលនឹងចប់នៅម៉ោង 8:30 នាទីនេះហើយក៏យើងនឹងយកម៉ោងការផ្សាយទូរទស្សន៍របស់យើង30នាទីទៀតដូច្នេះខ្ញុំបាទនឹងមានឱកាសច្រើនដើម្បីទៅជែកហើយលោកនាងក៏មានឱកាសច្រើនក្នុងការសួរសំណួរជាមួយនឹងអាដាមសំរងស៊ីដែលយើងនឹងបន្តរហូតដល់ម៉ោង9យប់ម៉ោងនៅប្រទេសកម្ពុជាហើយខ្ញុំបាទក៏សូមទូអាដាមផងដែរពីព្រោះថាខ្ញុំបាទនៅមានសំណួរច្រើនហើយមានអ្នកដែលហៅចូលមកនឹងក៏មានអ្នកហៅចូលមកច្រើនដូច្នេះសូមអាដាមមេតានៅជាមួយយើងឲ្យបានវែងតិចក្នុងរាត្រីនេះបាទឥឡូវនេះយើងមានភ្ជាប់ជាមួយនឹងអ្នកហៅចូលមកម្នាក់គឺលោកវិសាលពីខេត្តកំពង់ចាមលោកវិសាលមានសំណួរបែបណាឬមួយក៏មានមតិយោបល់បែបណាសូមជួយបាទប
ាអរគុណជំរាបសួរលោកជំនាន់បុតហើយជំរាបសួរដល់អាយដមសមរាសីជាកាកាសល្អសម្រាប់ខ្ញុំហើយតំណាងឲ្យជាប្រអប់ខ្មែរនៅក្នុងប្រទេសខ្ញុំចង់សួរកាន់អាយដមពីជំនួយព្រោះខ្ញុំបានជួបពីថ្ងៃ6ខែភក្តិជាមួយនឹងលោកជំកសលហើយជជែកគ្នានៅក្នុងភ័យយុវជនបរមករាតាមប៉ុស្តិ៍បាយ័នវិទ្យុបាយ័នណាគាត់ខ្ញុំជជែកគ្នាច្រើនណាព្រោះគាត់ដឹងខ្ញុំដឹងមានការសមរាសីនិយមហើយក៏ប៉ុន្តែអោខ្ញុំនឹងស្បៃដល់ព្រោះវាចោលឆ្លើយជាមួយខ្ញុំនឹងខ្ញុំថាបើអាយដមទៅរំដោះជីវរដ្ឋខ្មែរតើទៅរំដោះគ្រឿងលក្ខណៈដោយសន្តិវិធីឬមួយក៏ដោយប្រើកម្លាំងប្រាវុធហើយរំដោះនឹងមានវិធីសាស្ត្រយ៉ាងដូចម្ដេចនេះទី1ទី2លោកខ្ញុំក៏ថាអោខ្ញុំស្បៃដល់និយាយថាតើលោកនាយករដ្ឋមន្ត្រីហ៊ុនសែនគាត់មានទូអីបានអាយដមថាចូលទៅចាក់លោកនាយករដ្ឋមន្ត្រីហើយបើសិនជាចូលទៅចាក់ទៅតាមជាប្រវត្តិរបស់ខ្ញុំនឹងអាចនឹងមានឃើញថាអំពីទូកំហុសគាត់យ៉ាងដូចនេះហើយចាប់ដោយវិធីណាអានេះគឺជាជាសម្រួលឲ្យខ្ញុំដឹងដោជាមួយលោកជំទាវប៉ុន្តែខ្ញុំក៏ចង់បញ្ជាក់បន្តិចថាអាយដមទៅរដ្ឋាភិបាលជាប្រតិគមខ្ញុំមិនទាន់ឆាលជាមួយក្រុមប្រឹក្សាបកគណៈប្រជាជននោះមកពីកូតាលោកកំថាបើមិនទៅទៅមកសុខ្មែគ្រោះថ្នាក់ស្រាប់បាត់បង់ជីវិតឬក៏ជាប់ពុកឬលោកកំថាស្រាប់ទៅលោកកែមលីខ្ញុំអាយដមគប់មកឲ្យសោះជាបណ្ដាំរបស់ប្រមាជិកក្រុមប្រឹក្សានិងជាប្រកដែលខ្ញុំជាសាគីរាល់ថ្ងៃលោកខ្ញុំជាអ្នកតស៊ូខិតខំជាប្រតិជាមួយអាយដមអញ្ចឹងសូមអាយដមទៅកន្លែងអាវិសាលនេះវាជាជើងខ្លាំងវានៅកំពង់ចាមអានិកវាកកោតាជុំកសលឯងសោកស្ដាយដែរអត់ព្រមចូលមកកកោអង្គប្រុកប្រាជ្ញអញបើឯងបានចូលមកល្អហ្មងបើប៉ុនតែល្បីឈ្មោះអាវិសាលនេះទេអានេះវាលេងតែទូរស័ព្ទឆាឆៅអាលោកជុំកសលសត្រូវសួរពូជរបស់វាគឺជុំកសលតែវាអត់ហ៊ានលេងជាមួយអង្គពុកប្រាជ្ញយើងទេអំបញ្ញមិញនេះវាបាននិយាយផ្ដាំទៅលោកសំយ៉ាងស៊ីថាបើមកដើម្បីងប់បើមកដើម្បីជាប់គុកកុំមកវាថាសមោភាពនៃក្រមប្រឹក្សាឃុំសង្កាត់ស្រុកខេត្តរបស់វាបានពិភាក្សាគ្នាល្អិតល្អន់ហើយថាបើលោកមកដើម្បីងាប់មកដើម្បីជាប់គុកកុំមកអ្ហ៎អត់មិនតែចឹងចឹងបែរថាម៉េចសូមស្ដាប់ចម្លើយរបស់សំរងស៊ីបងបើចូលមកឆ្លៀតឲ្យអាយដមថាខ្ញុំឯកភាពខ្ញុំគ្រប់គ្រងហើយចូលមកដល់សំរងស៊ីខ្លួនសែនក៏រស់សតខេងក៏រស់ហើយអាយដមក៏រស់ជារត់ផ្លែក៏បានស្បទាំងគណៈដល់ជឿនទាំងគណៈបាក់សង្គមជាតិអញ្ចឹងត្រូវចាប់ដៃគ្នាកោតាំងហើយជឿនបញ្ហារត់ចោលគ្រប់កុំមកជឿនយើងរត់រត់នេះហោជីមិញក៏ផុតរត់ទៅចិនដែរអញ្ចឹងខ្ញុំក៏ដឹងដែរតែមិនតស៊ូបានទុំចុកវិញចឹងអាយដមត្រូវឈលគូចំហមួយឲ្យរឹងមាំដើម្បីឲ្យខ្ញុំកក់ក្ដៅក្នុងប្រទេសមកអត់លើគឺខ្ញុំក៏មិនអាចតោះអត់ទេបានអស់ពីអាយឡំគឺចោលព្រោះលោកកម្មការជាប់មួយអត់ចេះនេះបាទនេះយើងសូមចូលរួមនេះសូមបញ្ជាក់តែប៉ុណ្្នឹងឯងបាទសូមអរគុណបាទអរគុណលោកវិសាលសូមអញ្ជើញអាដាមឆ្លើយខ្ញុំចាប់អារម្មណ៍នឹងលោកវិសាលនេះអំបញ្ញមិញអាក្អូននេះបាននិយាយថាវាអត់ចង់លឺពាក្យសំទាំងស៊ីមកចាប់ហ៊ុនសែនទេអាវាចង់បានចែអូខេវានិយាយត្រូវវាថាបើលោកចូលមកឈ្នះបើលោកសំទាំងស៊ីចូលមកឈ្នះដោយសំរាំងស៊ីមិនបាច់ស្លាប់សំរាំងស៊ីមិនបាច់ជាប់គុកហ៊ុនសែនក៏មិនបាច់ក្បត់ជាតិហើយនឹងគណៈបកផ្សេងផ្សេងគឺរស់នៅជាមួយគ្នាដោយសេចក្តីសុខអានឹងវាសប្បាយចិត្តណានេះគឺជាសំណូមពររបស់សកម្មជននៅក្នុងស្រុកខ្ញុំឯកភាពបានន័យថាវាប្រឆាំងជាមួយនឹងសំរាំងស៊ីត្រង់ចំណុច1ដែលសំរាំងស៊ីបានចោទប្រកាន់ថាលោកហ៊ុនសែនក្បត់ជាតិវាប្រឆាំងជាមួយនឹងសំរាំងស៊ីដែលសំរាំងស៊ីបានពោលថាគេនឹងចូលមកចាប់ហ៊ុនសែនអាក្អូនវិសាលនឹងវាបានចេញសម្ដីអំបញ្ញមិញមានបងប្អូនណាស្ដាប់តរអត់
វាបានចេញសម្ដីបាញ់បាញ់វាចង់ឲ្យខ្មែររួបរមគ្នាបើសំរាំងស៊ីឈ្នះក៏មិនកប់បីហ៊ុនសែនហ្នឹងអដែងអ្នកជាប់គុកជាប់ច្បាក់ឬក៏ក្បត់ជាតិដែរសខេងអីបាត់ហ្នឹងណាមានបងប្អូនណាស្ដាប់តន់សម្ដីរបស់វាដែរទេបើស្ដាប់តន់គ្រាន់តែខមមិនថាអូខេតន់ពួកចំណុចនេះសំខាន់ណាយើងចង់ដឹងថាតើសំរាំងស៊ីឆ្លើយនឹងចំណុចនេះដែរអត់សូមស្ដាប់ចម្លើយរបស់សំរាំងស៊ីមនុស្សដែលលោកវិសាលបានមកពីមន្ត្រីម្នាក់របស់គណៈបកប្រជាជនកម្ពុជាបាទខ្ញុំបានបញ្ជាក់ហើយបាញ់មិញនេះគឺខ្ញុំចង់ឲ្យមានការផ្លាស់ប្ដូរដោយសន្តិវិធីខ្ញុំថាមេតបដែលពូកែច្បាំងជាងគេគឺដណ្ដើមជ័យជំនះដោយមិនចាំបាច់បង្ហូរឈាមវាមានសេណារីយ៉ូមួយចំនួនដែលយើងកំពុងតែរៀបចំយើងមិនអាចលាតត្រដាងពេលនេះបានទេហើយអ្នកដែលចូលរួមនោះគេត្រូវរក្សាសមត្ថភាពរបស់គេកុំនិយាយមុនថាអង្គភាពនេះទីទៀតនេះនឹងចាប់ផ្ដើមធ្វើអីអីធ្វើអីហ្នឹងយើងមិនអាចនិយាយពេលនេះបានទេចាំមកដល់ធ្វើហ្មងហ្នឹងហើយដែលយើងឃើញថាយើងអាចរកដំណោះស្រាយដោយសន្តិវិធីហើយសួរថាចាប់របៀបយ៉ាងម៉េចចាប់ហ៊ុនសែនរបៀបយ៉ាងម៉េចយើងមើលទៅជនផ្ដាច់ការដោយមីឡូសេវិកណានៅអតីតយូហ្គោស្លាវីបជារាជចាត់អន្តរជាតិចាត់យកទៅកាត់ទោសនៅតុលាការអន្តរជាតិទីក្រុងឡាអេគាត់ឆ្លាប់នៅក្នុងគុកនៅតុលាការគុកដែលរៀបចំដោយតុលាការអន្តរជាតិ ICC នៅទីក្រុងឡាអេពីព្រោះសួរថាហ៊ុនសែនមានកំហុសអីអូយហ៊ុនសែនឃើញដែរទេសំរាំងស៊ីមិនកែគោលជំហររបស់គាត់ឡើយគាត់មិនឯកភាពជាមួយនឹងសំណុំពររបស់អាកូនវិសាលទេគាត់នៅតែរក្សាចំហថាគាត់នឹងទៅតែចាប់លោកហ៊ុនសែនយកទៅកាត់ទោសនៅតុលាការក្នុងស្រុកក៏បានតុលាការ ICC ក៏បានឮដែរទេនេះគឺជាចំហពិតប្រកបរបស់សំរងស៊ីដកដែរឥឡូវនេះសូមស្ដាប់សំរាំងស៊ីគាត់រៀបរាប់អូបែកអូហូស្ទឹងពីរឿងទោសកំហុសរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនស្ដាប់កំហុសច្រើនណាស់កុំឲ្យខ្ញុំអ្នកថាសួរបជារាជទៅបជារាជដែលរងគ្រោះក្រមរបបហ៊ុនសែនណោះគឺរងគ្រោះដោយសារអីបើយើងរាប់តាំងពីដើមទីរងគ្រោះផែនការក5ផែនការក5នោះគឺជាការកេនបជាបរតឲ្យទៅស្លាប់រាប់ម៉ឺនរាប់សែនអ្នកនៅតាមដងព្រំប្រទល់ដែននេះជាការបន្តការសម្លាប់បជារាជខ្មែរតាមរូបភាពមួយទៀតតែរូបភាពទី1ដឹកនាំដោយប៉ុលពតរូបភាពទី2ដឹកនាំដោយហ៊ុនសែនបើគេកាត់ទោសមេដឹកនាំខ្មែរក្រហមដែលសម្លាប់រង្គៀលហ៊ុនសែនដែលបានដឹកនាំអនុវត្តផែនការក5នោះក៏មានទោសដូចប៉ុលពតអញ្ចឹងដែរទោះជាប៉ុលពតសម្លាប់2លានអ្នកហ៊ុនសែនសម្លាប់តែ2400អ្នកក៏មានទោសជាបទអុក្រិតបន្លាយពូជសាសន៍ដែរហើយបន្តក្រោយមកទៀតយើងឃើញថាហ៊ុនសែនបានហៅក្រុមហ៊ុនឯកជនក្រុមហ៊ុនបរទេសគ្នាគាត់បាក់ពួកគាត់នឹងបើលួចប្លន់ដីធ្លីប្រជារាស្ត្រករណីថ្មីថ្មីនេះយើងដឹងឮទៅអស់គ្នាអីតាមកយកដីគេហើយគេតវ៉ាយកកងកម្លាំងអីអាគ្នាគាត់មានកភ្លើងមានអីមកបាញ់សម្លាប់ប្រជារាស្ត្រអីក៏សាហាវមែនយកដីគេហើយគេតវ៉ាបាញ់សម្លាប់គេទៀតនឹងហើយជាទោសកំហុសព្រោះទៅទោសកំហុសទីទៀតនោះនៅមានហើយនៅមានរឿងអីផ្សេងទៀតខ្ញុំមិនអាចខ្ញុំមិនចង់និយាយចាប់តែចេញមកទីទៀតហ្នឹងគឺគេចាក់ឆ្នាក់គេមានភ័ស្តុតាងចាប់ប្រកាន់ហ៊ុនសែនពីបទអូក្រិដ្ឋជាច្រើនបទអូក្រិដ្ឋដូចជាសម្លាប់លោកជាវិជាប្រធានសហជីពសម្លាប់លោកឈុតវុទ្ធីឈុតវុទ្ធីដែលជាសកម្មជនការពារព្រៃឈើគាត់តែស្រឡាញ់ព្រៃឈើគាត់ស្រឡាញ់ធម្មជាតិបរិស្ថានសម្រាប់គាត់ហើយករណីលោកកែមលែងនេះគិតអត់រួចទេពីព្រោះខ្វះតាមមកពីសហរដ្ឋអាមេរិកខ្ញុំទៅមកពីសហរដ្ឋអាមេរិកទៅចុះយន្តហោះអំបាញ់មិញណាគឺក្រុមហ៊ុន Chevron ណាគេមានឯកសារមួយចំនួនទៀតដែលគេនឹងបញ្ចេញហើយបញ្ជាក់ថាអាជ្ញាធរហ៊ុនសែននឹងហើយអ្នករៀបចំ
ការបាញ់សម្លាប់លោកកែមលីការគប់គ្រាប់បែកថ្ងៃ30មីនាឆ្នាំ1990ចឹងយើងកែមលីទៀតអត់មាននរណាក្រៅពីហ៊ុនសែនទេចឹងយើងកែមលីទៀតឲ្យអ៊ីងប៊ុនហៀងយកឲ្យភេរវកមកគប់គ្រាប់បែកនៅមុខរដ្ឋសភាចាស់កាលពីឆ្នាំ1997លាក់នឹងលាក់រដ្ឋប្រហារខែកក្កដាឆ្នាំ1997ដែរដែលយកនាយទាហានហ៊ុនសែនបែកទៅធ្វើជារដ្ឋកម្មសម្លាប់រាប់រយនាក់បញ្ជាណាស់ណាមិនបញ្ជាហ៊ុនសែននេះជាបទអូក្រិតសង្គ្រាមជាបទអូក្រិតដែលមិនអាចទទួលយកបានទេជាទង្វើដែលអន្តរជាតិគេកោតទោសហើយថ្ងៃណាមួយខ្ញុំជឿថាមិនយូរទេត្រូវចាប់ហ៊ុនសែនយកទៅកាត់ទោសនៅចំពោះមុខតុលាការអន្តរជាតិបាទអរគុណអាដាមសំរងស៊ីខ្ញុំបាទតាមពិតនៅមានសំណួរច្រើនទៀតណាស់តាក់ទងទៅនឹងការចរចាអីជាដើមពីព្រោះលឺសូលោកនាយករដ្ឋមន្ត្រីហ៊ុនសែនដែលតាមសារបាយធ្លាយពីម្សិលមិញនឹងថាបើសិនជាមានការចរចាមែនបើសិនជាក៏លោកមិនចង់ឲ្យមានលោកសំរងស៊ីចូលរួមអីជាមួយជាដើមខ្ញុំបាទក៏ចង់សួរអាដាមសំរងស៊ីតាក់ទងទៅនឹងការប្រកាសថាត្រូវការលុយ30ម៉ឺនដុល្លារដើម្បីរៀបចំក្បួនដំណើរត្រឡប់ទៅប្រទេសកម្ពុជាវិញអីជាដើមក៏ប៉ុន្តែខ្ញុំបាទនឹងទុកសំណួរនេះនៅក្នុងការសួរអាដាមដែលយើងនឹងចាប់ដើមក្រោយការផ្សាយវិទ្យុនេះពេលបន្តិចទៀតនេះដូចខ្ញុំបាទបានជម្រាបអញ្ចឹងយើងនឹងផ្សាយរហូតទៅដល់ម៉ោង9គុតមកនៅប្រទេសកម្ពុជាបាទបាទតែចំពោះលោកអ្នកនាងដែលកំពុងតែតាមដានស្ដាប់ការផ្សាយរបស់យើងតាមរលកធាតុអាកាស shortwave គឺរលកធាតុអាកាសខ្លីខ្ញុំបាទសូមអរគុណលោកអ្នកនាងដែលតាមដានស្ដាប់ខ្ញុំបាទសូមជម្រាបលាទៅត្រឹមនេះក៏ប៉ុន្តែចំពោះលោកអ្នកនាងដែលកំពុងតែតាមដានការផ្សាយចង់ជម្រាបប្រិមិត្តអញ្ចែជន់ច័ន្ទបឹកប្រាប់សំរងស៊ីថាលោកនៅចាំទទួលសំណួរជាច្រើនទៀតជន់ច័ន្ទបឹកសុំឲ្យលោកសំរងស៊ីមានវត្តមានឆ្លើយនឹងសំណួរជាច្រើនទៀតរបស់ប្រិយមិត្តសុំពេលកន្លះម៉ោងទៀតបើប៉ុណ្្នឹងដឹងរឿងពិតអីមិនទេសំរងស៊ីគ្រាន់តែលឺថាជន់ច័ន្ទបឹកសុំពេលកន្លះម៉ោងទៀតណាសំរងស៊ីរត់ប្រត់តែម្ដងលែងទទួលប័ណ្ណសម្ភារខ្ញុំប្រាប់បងប្អូនឲ្យច្បាស់នេះគឺជារឿងពិតនេះគឺជារឿងពិតរត់ប្រត់មកហើយលឺថាគេតេពីស្រុកខ្មែរទៅទៀតសំរងស៊ីរត់ប្រត់យកមិញនេះសំរងស៊ីបានរត់ចោលជន់ច័ន្ទបុតទុកឲ្យជន់ច័ន្ទបុតនៅរងចាំសំរងស៊ីឆ្លើយមិនខ្ចីមិនខ្ចីអនឡាញស្ដាប់បន្តខ្ញុំអត់និយាយលេងតាមបណ្ដាញសង្គម Facebook ហើយនឹងតាមបណ្ដាញវីដេអូ YouTube សូមលោកអ្នកនាងកុំអាលអញ្ជើញទៅណាទៅណាទេតែបិទផ្សាយការផ្សាយវីដេអូតាមទំលាប់របស់យើងហើយបន្ទាប់ពីនោះចាប់ផ្ដើមនៅម៉ោង8កន្លះគត់យើងនឹងបន្តការជជែកពិភាក្សាយើងជាបន្តទៅទៀតបាទដូចខ្ញុំបានជម្រាបពីខាងដើមចំពោះលោកអ្នកនាងដែលតាមដានស្ដាប់ការផ្សាយរបស់យើងតាមបណ្ដាញរលកធាតុអាកាសវិជុខ្ញុំបាទសូមអរគុណនិងសូមជម្រាបលាទៅត្រឹមនេះគ្រីសួស្តីគាត់លាវិជុគាត់លាវិជុហើយចូលមក Facebook វិញសំរងស៊ីប្រុចរហូតមកបងចាំមើលពីទៀតណាខ្ញុំនឹងផ្ដល់ភស្តុតាងជាក់ស្ដែងដើម្បីបញ្ជាក់ថាសំរងស៊ីរត់ក្រោមស្នាដៃរបស់ជន់ច័ន្ទបុតយកមិញទីនេះចូលវិញដល់បាក់ដល់ហើយ
ាទខ្ញុំបាទជួនចិនមុនសូមសួរលោកនាងកញ្ញាជាថ្មីម្ដងទៀតបាទកម្មវិធីផ្សាយជាបន្តទៅទៀតនេះគឺជាកម្មវិធីផ្សាយបន្តជំនួសកម្មវិធីផ្សាយទូរទស្សន៍របស់អាស៊ីសេរីដែលមានរយៈពេលកន្លះម៉ោងបាទខ្ញុំបាទនាឱកាសនេះនឹងសម្របសម្រួលនានាទីវេទិកាអ្នកស្ដាប់របស់អាស៊ីសេរីដែលមានលោកសំរៀងស៊ីដែលជាវាគ្មិនកិត្តិយសយើងភ្ជាប់ជាមួយលោកសំរៀងស៊ីតាមប្រព័ន្ធវីដេអូ Skype ពីទីក្រុងប៉ារីសនៃប្រទេសបារាំងនៅក្នុងការផ្សាយមុននេះបន្តិចនៅក្នុងការផ្សាយវិទ្យុខ្ញុំបាទបានសួរអាដាមសំរៀងស៊ីច្រើនណាស់តាក់ទងទៅនឹងផែនការវិលត្រឡប់របស់លោកសំរៀងស៊ីចូលប្រទេសកម្ពុជាវិញតើលោកសំរៀងស៊ីនឹងចូលប្រទេសកម្ពុជាវិញតាមដែលលោកបដិញ្ញាចិត្តយ៉ាងណានោះលោកសំរៀងស៊ីបានប្រកាសជាអឡារឹកជាដាច់អហង្ការថាលើកនេះគឺពេលវេលាដែលលោកត្រូវតែវិលត្រឡប់ចូលទៅវិញហើយហើយលោកថាមិនចូលតែម្នាក់ឯងទេលោកចូលជាមួយនឹងមន្ត្រីជាន់ខ្ពស់របស់គណៈបក្សសង្គ្រោះជាតិមានអ្នកដតីទៀតមិនដឹងថាអ្នកដតីទៀតនឹងលោកសំរងស៊ីមានបំណងប៉ងនិយាយទៅដល់ខាងណាទេឬមួយក៏អាចអន្តរជាតិឬមួយក៏ខាងណាយើងមិនបានដឹងខ្ញុំបាទនឹងបញ្ជាក់លោកម្ដងទៀតនៅពេលដែលយើងផ្សាយផ្ទាល់ជួបជាមួយលោកនៅពេលបន្តិចទៀតនេះលោកក៏បានបញ្ជាក់ថាលោកក៏នឹងចូលរួមជាមួយនឹងប្រជាពលរដ្ឋប្រជាពលករអីមួយចំនួនធំទៀតរហូតដល់លោកបានប្រើពាក្យថារាប់សិបម៉ឺននាក់ដើម្បីវិលចូលទៅប្រទេសកម្ពុជាវិញនេះមិនអោយលោកនាយករដ្ឋមន្ត្រីហ៊ុនសែនចាប់បានឡើយជាពិសេសគឺមិនអោយធ្វើបាបអីបានឡើយពីព្រោះថាលោកមានយុទ្ធសាស្ត្រត្រឹមត្រូវហើយលោកមានប្រសាសន៍ថាការពិតនឹងគឺចូលទៅវិញនេះគឺចូលទៅសំណាក់ស៊ីប្រាច់ប្រជាពលរដ្ឋដើម្បីរត់ចោលជន់ចាត់បាត់បាទហើយទៅនេះគឺទៅដើម្បីចាប់លោកវាបន្តអត្ថាធិប្បាយដោយសារតែសំរងស៊ីអត់ព្រមចូលខ្ញុំមានកិត្តិយសនឹងបន្តកិច្ចពិភាក្សាជាមួយនឹងអាដាមសំរងស៊ីជាបន្តទៅទៀតក៏ប៉ុន្តែពេលនេះដែលទៅទើបតែចុះពីយន្តហោះហើយបានផ្សាយជាមួយនឹងខ្ញុំបាទឆ្លើយសំណួរជាមួយខ្ញុំបាទប្រហែលជាជាងកន្លះម៉ោងមកហើយអាដាមចេញទៅពិសារទឹកមួយផ្លែតហើយអាដាមនឹងចូលមកជាមួយយើងវិញដើម្បីឆ្លើយសំណួរខ្ញុំបាទហើយក៏នឹងឆ្លើយសំណួររបស់លោកនៅនាងផងដែរក៏ប៉ុន្តែឆ្លៀតឱកាសនេះខ្ញុំបាទមានសេចក្តីរាយការណ៍មួយអត់មករហូតជួយលោកនៅនាងស្ដាប់សិនសេចក្តីរាយការណ៍នោះគឺតាក់ទងទៅនឹងតឡាការក្រុងភ្នំពេញទើបតែចេញដីកាកោះហៅតំណាងពលរដ្ឋ10នាក់នៃសហគមន៍នេះគឺជារឿងពិតវគ្គបន្តនេះសំរាំងស៊ីបានរត់គេចពីជនច័ន្ទបុតរហូតទល់ចប់ម៉ោងបងប្អូនយើងចូលទៅស្ដាប់វាចាក់ព័ត៌មានបន្តរងចាំសំរងស៊ីចូលមកអស់ពីមួយហើយមួយទៀតមួយហើយមួយទៀតរហូតទល់វាអស់ម៉ោងតែម្ដងរហូតចប់ទៅកិច្ចសន្ទនានឹងគឺចប់ត្រឹមប៉ុណ្្នឹងឯងអូខេអានឹងគឺថាកុំថាឡើយជាមួយនឹងលោកនាយករដ្ឋមន្ត្រីហ៊ុនសែនឬក៏កុំថាឡើយជាមួយនឹងតុលាការរបស់កម្ពុជាកុំថាឡើយជាមួយនឹងអ្នកនយោបាយនៅក្នុងស្រុកសូម្បីតែសំណួររបស់ប្រិយមិត្តក្នុងវិសុអាស៊ីសេរីសូម្បីតែសំណួរចាក់ដោតរបស់ជនចិនបុតក៏សំរងស៊ីប្រាច់ចឹងហើយបានលោកនាយករដ្ឋមន្ត្រីក៏គាត់ប្រៀបសំរងស៊ីទៅនឹងអាឆ្លុះឬមិនទៅកន្លែងនេះបងប្អូនទល់ចប់តើបងបងប្អូនទៅស្ដាប់ទៅអាស៊ីសេរីយុបមិញបងប្អូនអញ្ជើញទៅស្ដាប់មើលខ្លួនឯងទៅសំរងស៊ីបាត់រហូតបាត់រហូតទៅចប់តែម្ដងអូខេឥឡូវនេះខ្ញុំបាទដោយសារតែមានប្រិយមិត្តនៅចូលរួមច្រើនពិតមែនតែវាបានកន្លងផុតទៅ2ម៉ោងមែនប៉ុន្តែវាមានរឿងថ្មីជ្រើងមួយទៀតតាក់ទងទៅនឹងស្ថានទូតអាមេរិកតាក់ទងទៅនឹងរឿងកឹមសុខាសូមបងប្អូនទស្សនានេះបងប្អូនអានច្បាស់ទេឬមួយក៏វាតូចពេកខ្ញុំសូមពង្រីកឲ្យធំបន្តិចណានេះ
តើអ្នកមានដឹងទេថាលោកកឹមសុខាបានជាប់ក្នុងការឃុំឃាំងជិត18ខែមកហើយវាមានរយៈពេល530ថ្ងៃណាឃើញអត់នៃការជាប់ឃុំគាត់ជាមនុស្សស្អាតស្អំដែលត្រូវបានឃុំខ្លួនដោយអយុត្តិធម៌ខ្ញុំចង់ឲ្យបងប្អូនអានឲ្យអស់នេះអានចប់ហើយឬនៅសូមបងប្អូនចាប់អារម្មណ៍ចាប់អារម្មណ៍ត្រង់ឃ្លាមួយដែលស្ថានទូតអាមេរិកបានថ្លែងថាលោកកឹមសុខាមិនមានទោសទេចំណុចនេះសំខាន់ភាសាការទូតមួយឃ្លានេះបានត្រូវអ្នកវិភាគនយោបាយមួយចំនួនខ្ញុំឃើញនៅក្នុងសង្គម Facebook គេបានវាយតម្លៃទៅលើសហរដ្ឋអាមេរិកថាសហរដ្ឋអាមេរិកហាក់ដូចជាមានចេតនាចង់ឈរពីក្រោយខ្នងការពារកឹមសុខាជាកូនចៅទើបបានជាស្ថានទូតអាមេរិកចេញសេចក្តីថ្លែងការណ៍នេះក៏ប៉ុន្តែសម្រាប់អង្គប្រុសប្រាយរបស់យើងយល់ផ្សេងពីអ្នកដទៃយល់ផ្សេងថាម៉េចប្រិមិត្តអាចនៅចាំបានដែរទេដែលអង្គប្រុសប្រាយរបស់យើងបានលើកតាំងពីឆ្នាំ2017ក្រោយពេលដែលចាប់កឹមសុខាបានមិនដល់មួយខែផងយើងបានលើកសេណារីយ៉ូមួយថាម៉េចពេលនោះយើងបានលើកថាគុណលឹកកូនសោដែលអាចធ្វើឲ្យកឹមសុខារួចទោសបានគប្បីស្ថានទូតអាមេរិកត្រូវតែចេញសេចក្តីថ្លែងការណ៍ទាត់ចោលការពោលការនិយាយរបស់កឹមសុខាថាជារឿងមិនពិតដើម្បីឲ្យពិភពលោកគេដឹងថាសហរដ្ឋអាមេរិកអត់បាននៅពីក្រោយខ្នងកឹមសុខាដូចអ្វីដែលកឹមសុខាបាននិយាយនោះទេពីព្រោះកឹមសុខាគាត់បាននិយាយឈ្មោះសហរដ្ឋអាមេរិកទើបគេចាប់កឹមសុខាមែនដែរទេឥឡូវនេះសហរដ្ឋអាមេរិកស្រាប់តែចេញពាក្យនេះមកអានេះគេហៅថាភាសាការទូតខ្ញុំកំពុងតែគិតថានេះគឺជាសារបង្ហើបបង្ហើបមួយរបស់សហរដ្ឋអាមេរិកដែលគាត់មិនទាន់សរសេរត្រង់តែក្នុងន័យដែលសហរដ្ឋអាមេរិកចង់បដិសេធសម្ដីរបស់កឹមសុខាហើយគាត់ថាកឹមសុខាជាមនុស្សស្អាតស្អំក៏សរសេរអញ្ចឹងបានតែធម្មតាបើចង់ឲ្យកឹមសុខាជាមនុស្សស្អាតស្អំវាតរតែសហរដ្ឋអាមេរិកមិនមែននៅពីក្រោយខ្នងកឹមសុខាមែនដែរទេកឹមសុខាបានលើកឈ្មោះសហរដ្ឋអាមេរិកយកមកស្ពាយនៅខាងក្រោយខ្នងទើបបណ្ដាលឲ្យគេចាប់ខ្លួនកឹមសុខាឥឡូវសហរដ្ឋអាមេរិកស្ថានទូតអាមេរិកបាននិយាយថាកឹមសុខាជាមនុស្សស្អាតស្អំតែយើងសោកស្ដាយសោកស្ដាយត្រង់ថាស្ថានទូតអាមេរិកគាត់មិនព្រមសរសេរចេញឲ្យវាត្រង់ណាឲ្យវាត្រង់មកឲ្យងាយយល់ណាវាអាចធ្វើឲ្យអ្នកវិភាគទាំងឡាយយល់ច្រឡំមិនមែនទេយោបល់របស់ខ្ញុំគ្រាន់តែជាការចាប់ផ្ដើម
ស្ថានទូតអាមេរិកស្ថានរដ្ឋអាមេរិកកំពុងតែព្យាយាមបដិសេធសម្ដីដែលកឹមសុខាចោទប្រកាន់ទៅលើសហរដ្ឋអាមេរិកហើយបងប្អូនយល់ដែរទេបានន័យថាសហរដ្ឋអាមេរិកកំពុងតែព្យាយាមមិននៅពីក្រោយខ្នងកឹមសុខាទេនេះសម្ដីកឹមសុខាតាំងពីឆ្នាំ1993ដែលខ្ញុំជាប់តំណែងរាជដំបូងអង្គអាមេរិករដ្ឋាភិបាលគឺគេហៅខ្ញុំទៅស្រុកអាមេរិកមុនគេបង្អប់ក្នុងនាមអ្នកនយោបាយខ្មែរនៅក្នុងប្រទេសដើម្បីឲ្យជួយអំពីដំណើរការប្រជាធិបតេយ្យគេជួយមួយឆ្នាំខ្ញុំទៅម្ដងមួយឆ្នាំទៅម្ដងតាមកៅអីរហូតចុងក្រោយនេះក៏គេបានសម្រេចថាដើម្បីឲ្យប្រទេសកម្ពុជាមានការផ្លាស់ប្ដូរនោះគេត្រូវឲ្យខ្ញុំដកខ្លួនចេញអំពីនយោបាយមកកលះទៅមកតំណាក់ទៅខ្ញុំក៏លាឈប់ពីនយោបាយពីគណៈបកឃើញតែទេខ្ញុំសូមបង្ហើបខ្លីប៉ុណ្ណឹងឯងដើម្បីបញ្ជាក់ជូនប្រិយមិត្តក្រែងលោបងប្អូនភ្លេចពាក្យកឹមសុខាមួយម៉ាក់ណាឃ្លីតនេះក៏កឹមសុខាបាននិយាយថាសហរដ្ឋអាមេរិកនៅពីក្រោយខ្នងដែរតែឥឡូវនេះក៏ស្រាប់តែឃើញស្ថានទូតអាមេរិកចេញសេចក្តីថ្លែងការណ៍មកអញ្ចឹងថ្ងៃទី3គឺជាគម្រប់6ខែ3ដងស្មើនឹង18ខែថ្ងៃទី3ខែមីនាបងប្អូនអាចសរសេរបានថ្ងៃទី3ខែមីនាថ្ងៃទី3ខែមីនាមានព្រឹត្តិការណ៍3ដែលបងប្អូនគួរចងចាំថ្ងៃទី3ខែមីនាសូមជួយខមមិនគ្រប់គ្នាមក3មីនា2019ថ្ងៃទី3ខែមីនានេះទី1គឺជាព្រឹត្តិការណ៍ដែលផុតអញ្ញាយុកាលឃុំខ្លួនដោយមិនបានកាត់ទោសរបស់តុលាការហើយគេពន្យាបាន3ដង6ខែលើកទី1 6ខែលើកទី2និង6ខែលើកទី3ចាំបាច់ត្រូវតែមានការកាត់ក្តី1ព្រឹត្តិការណ៍ទី2គឺជាព្រឹត្តិការណ៍ធ្វើជំរឿនប្រជាពលរដ្ឋខ្មែរទូទាំងប្រទេសព្រឹត្តិការណ៍ទី3គឺជាអសន្និបាតនៃការភ្នាល់គ្នារវាងសមរង្ស៊ីនិងលោកនាយករដ្ឋមន្ត្រីហ៊ុនសែនឃើញទេយ៉ាងវាមាន3ហ្នឹងវាមានន័យ3ហ្នឹងថ្ងៃ3មានន័យ3តែយើងចាប់អារម្មណ៍ថ្ងៃនេះសូមលើកយករឿងកាត់ក្តីលោកកឹមសុខាយើងមិនមែនជាអ្នកច្បាប់ទេតែយើងគ្រាន់តែដឹងថាវានឹងអាចមានការកាត់ក្តីលោកកឹមសុខាមុនថ្ងៃ3ខែមីនាដោយខានមិនបានបើកាលណាមិនកាត់ក្តីក្រោយថ្ងៃ3មីនាទេវាគប3ទាល់តែតឡាកាត្រូវបង្ហាញហេតុផលនៃច្បាប់អ្វីមួយដែលអាចពន្យាពេលឲ្យប្រជាពលរដ្ឋឲ្យស្ថានទូតអាមេរិកឲ្យសហគមន៍អន្តរជាតិគេព្រមងក់ក្បាលយល់ដែរទេដូចជាចាំបាច់ត្រូវតែកាត់ក្តីអញ្ចឹងបើសិនជាកាត់ក្តីឲ្យកឹមសុខាអត់មានទោសរកមិនឃើញទោសកំហុសរបស់កឹមសុខាអញ្ចឹងវាមានរឿងអីកើតឡើងចំណុចដែលយើងក្នុងនាមយើងជាអ្នកតាមដានមើលសភាពការនយោបាយស្រុកខ្មែរយើងកំពុងតែចង់ដឹងបញ្ហានេះមានអ្នកវិភាគជាច្រើនគេថាដាច់ខាតវាមានសេណាតយោមួយក៏បីត្រូវតែកាត់ទោសឲ្យកឹមសុខាមានទោសសិនរួចហើយទើបគេមានការដោះលែងមួយពីរបី
ដោយលោកនាយករដ្ឋមន្ត្រីហ៊ុនសែនស្នើឡើងទៅព្រះមហាក្សត្រអីចឹងទៅក៏ប៉ុន្តែសំឡេងបែកធ្លាយរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនលោកបានពោលថាទាំងកឹមសុខាទាំងសំរងស៊ីនឹងគ្មានការលើកលែងទោសទេម្សិលមិញយើងបានចាក់សម្ដីរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនជូនបងប្អូនស្ដាប់ហើយបងប្អូនសពតែបានឮទាំងអស់គ្នាមែនតែអត់ជាច្រើនខែច្រើនឆ្នាំមកហើយលោកនាយករដ្ឋមន្ត្រីហ៊ុនសែនមិនដែលបន្លឺពាក្យឈ្មោះកឹមសុខាទេតែសារសម្ងាត់នោះបានធ្លាយចេញមកឲ្យយើងដឹងថាលោកបានប្រើឈ្មោះលោកមិនទោះជាណានាមកអង្វរកគាត់ឲ្យមានការលើកលែងទោសឲ្យកឹមសុខានិងសំរងស៊ីក៏លោកមិនព្រមដែរដោយសារតែហេតុផល EBA ឬនេះបើបងប្អូនចង់ដឹងលម្អិតយ៉ាងណាសូមងាកទៅស្ដាប់សូពីម្សិលមិញយើងបានធ្វើអត្ថាធិប្បាយរឿងនេះល្អិតល្អន់ណាស់ហើយសូមមិនរំខានពេលវេលាប្រិមិត្តនិយាយសារឡើងវិញដោយសំរងស៊ីទេក៏ប៉ុន្តែយើងនៅតែរក្សាសេណារីយ៉ូមួយទៀតដែលមិនចាំបាច់ឲ្យលោកនាយករដ្ឋមន្ត្រីហ៊ុនសែនធ្វើការលើកលែងទោសឲ្យកឹមសុខាទេឥឡូវនេះយើងឃើញថាសហរដ្ឋអាមេរិកហាក់ដូចជាមានចំហចង់លុបដៃរឿងកឹមសុខាហើយអញ្ចឹងហ่ะបើសិនជាប្រហែលថ្ងៃទៀតស្ដាប់ខ្ញុំឲ្យបានណាលោកទូតពួកខ្ញុំដឹងថាលោកទូតអាមេរិកមិនដែលអខានមួយសូណាទេដែលលោកតាមដានអង្គប្រុកប្រាជ្ញយើងខ្ញុំដឹងច្បាស់ពីព្រោះលោកតែងតែមានប្រតិកម្មជាមួយនឹងអង្គប្រុកប្រាជ្ញរបស់យើងជារឿយរឿយហើយខ្ញុំសង្ឃឹមថាលោកមិនដាក់ឈ្មោះខាន់សវណ្ណនៅក្នុងបញ្ជីខ្មៅរបស់សហរដ្ឋអាមេរិកឡើយពីព្រោះខ្ញុំមិនយកសហរដ្ឋអាមេរិកជាសត្រូវខ្ញុំមិនយកសហគមន៍អឺរ៉ុបជាសត្រូវទេខ្ញុំជាប្រជាជនសាមញ្ញធម្មតាតែខ្ញុំចង់ជូនយោបល់ទៅលោកទូតថាបើលោកទូតអាចចេញសេចក្តីថ្លែងការណ៍មួយជាផ្លូវការបដិសេធតតចោលរាល់សម្ដីរបស់កឹមសុខាដែលថាអាមេរិកនៅពីក្រោយខ្នងខ្ញុំគិតថាខ្ញុំគិតទេណាខ្ញុំគិតថាតុលាការអាចនឹងមានមូលដ្ឋានយកទៅពិចារណាតុលាការគេកំពុងតែចោទថាប្រទេសអាមេរិកនៅពីក្រោយខ្នងកឹមសុខាតែបើអាមេរិកភាគីអាមេរិកគឺជាភាគីក្តីមួយនៅក្នុងរឿងក្តីកឹមសុខាជាភាគីមួយជាចំណែកមួយនៃក្តីកឹមសុខាមែនដែរទេអាមេរិកហ៎អញ្ចឹងបើសិនជាភាគីអាមេរិកយល់ព្រមបដិសេធថាអត់ក្នុងនាមស្ថានទូតអាមេរិកស្ថងនាមសិទ្ធិវិមានសូមបដិសេធចោលការលើកឡើងរបស់កឹមសុខាការនៅប្រទេសអូស្ត្រាលីអញ្ចឹងវាធ្វើឲ្យតឡាការមានមូលដ្ឋានមួយធ្វើការរិះគិតធ្វើការពិចារណាអានឹងចំណុចទី1ចំណុចទី2ពេលនៅក្នុងសវនាការបើសិនជាលោកកឹមសុខាព្រមសារភាពឲ្យវាស្របគ្នាទៅជាមួយនឹងសេចក្តីថ្លែងការណ៍របស់សហរដ្ឋអាមេរិកថាសុំទោសផងលោកតុលាការសុំទោសផងព្រះមហាក្សត្រសុំទោសផងលោកនាយករដ្ឋមន្ត្រីក៏សុំទោសផងចំពោះប្រជាពលរដ្ឋខ្មែរទាំងអស់គ្រប់គណបកអ្វីដែលកឹមសុខាបាននិយាយទាំងអំបាម៉ានគឺជារឿងអួតអាងផ្ដេសផ្ដាសរបស់បុគ្គលខ្ញុំកឹមសុខាទេណែជារឿងកុហកទេខ្ញុំចេះតែនិយាយផ្ដេសផ្ដាសតាអូខេឈរលើតលហីកពីនេះបើសិនជាស្ថានទូតកបដិសេធ
បើសិនជាកឹមសុខាខ្លួនឯងក៏យល់ព្រមទទួលសារភាពថាខ្លួនឯងនឹងនិយាយលើសទេនិយាយលេងទេនិយាយអួតអាងឯតើតើតើចៅក្រមអាចនឹងគិតដូចម្ដេចដែរបើសិនជាអស់លោកជាចៅក្រមប្រិយមិត្តជាង 1K ឥឡូវនេះនៅនឹង1300នាក់ក្នុងបន្ទប់ផ្សាយរបស់អង្គប្រុកប្រាជ្ញត្រឡប់គិតថាបើសិនជាប្រិយមិត្តជាចៅក្រមតើប្រិយមិត្តអាចកាត់ទោសកម្មសខាដោយវិធីណាឆ្លើយស្ដាប់តន់ដែរទេខ្ញុំចាំមើលប្រិមិត្តមិនមែនជារឿងលើកលែងទោសទេអាហ្នឹងគេមិនមែនហៅលើកលែងទោសលើកលែងទោសវាមានទោសហើយបានគេលើកលែងដូចជាមិនមានប្រិមិត្តណាហ៊ានឆ្លើយសោះណោះព្រោះនេះរឿងច្បាប់ហ៎នៅក្នុងហ្នឹងមានចៅក្រមមានអីមេធាវីអីកំពុងតែលួចមើលអត់តែមានអ្នកចេះច្បាប់អត់ហ៎ឡាសាថានឹងអាចអត់ទោសកម្មសខាត្រឹមមានទោសនិយាយព្រះណាគាត់អាចធ្វើលិខិតគាត់អាចធ្វើសេចក្តីថ្លែងការណ៍សុំទោសថាខ្ញុំនិយាយអួតតាអារឿងស្អីណាអាមេរិកនៅពីក្រោយនៅពីអីណាខ្ញុំចេះតែថាហ្នឹងចេះតែថាឲ្យទៅរួចពីមាត់ហ្នឹងអួតដើម្បីបានលុយដើម្បីបានលុយយល់ដែរទេតែកំសខាត្រូវថោកបន្តិចអីអត់ថោកបន្តិចថោកខ្លាំងហ្មងព្រោះនេះអានេះខ្ញុំគន់ថានិយាយពីរឿងស្មារតីច្បាប់ពីរឿងនេះយើងលើកយូរហើយឥឡូវវាកាន់តែគៀនេះនៅសល់តែប្រមាណតែ10ថ្ងៃទៀតទេសល់ប្រមាណតែ10ថ្ងៃទៀតទេនឹងមានការកាត់ទោសហើយអូខេខ្ញុំក៏មិនដឹងថាពួកនេះមិនចាំបាច់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនព្រោះលោកនាយករដ្ឋមន្ត្រីហ៊ុនសែនគាត់ថាគាត់លើកលែងទោសហើយបានស្អីលើកបើសិនជាតុលាការគាត់រកថាយ៉ាងច្រើនបានត្រឹមតែស្ដីបន្ទោសថាស្គួតទេធ្វើអ្នកនយោបាយឡប់ទេទៅនិយាយលេងអញ្ចឹងអញ្ចឹងវាស្រោបទឹះគ្រាចោះអ្វីទៅដែលហៅថាចំណាញ់ខ្ញុំនិយាយអំពីផលចំណាញ់ខ្ញុំនិយាយអំពីផលចំណាញ់នៃបញ្ហាដែលយើងបានលើកបាញ់មិញទី1យើងនឹងចំណាញ់លើអរិភាពរវាងកម្ពុជានិងអាមេរិកហេតុអីបានយើងលើកអញ្ចឹងបើសិនជាកាត់ទោសឲ្យកឹមសខាមានទោសក្បត់ជាតិក្រោមរូបភាពថាមានអាមេរិកនៅពីក្រោយខ្នងសហរដ្ឋអាមេរិកនឹងរងការអាម៉ាស់ពីពេញពិភពលោកពីព្រោះសហរដ្ឋអាមេរិកបានលុកកកោកកាយផ្ទៃក្នុងរបស់ប្រទេសកម្ពុជាណាបងប្អូនយល់ដែរទេចំណុចនេះសំខាន់មុខមាត់របស់អាមេរិកទោះជាយកលុយរាប់កោតលានដុល្លារក៏មិនអាចយកទៅជួសជុលបានដែរអញ្ចឹងអាចចំណងមិត្តភាពរវាងកម្ពុជានិងអាមេរិកអាចនឹងប្រេះឆាទី1ឃើញទី2វាតតាក់តងគ្នារហូតដល់ទៅណោះអា EBA នោះទៀតបើកាត់ទោសកម្មសខាឲ្យវាមានទោសក្បត់ជាតិមែនព្រោះទោសក្បត់ជាតិអបបារមា15ឆ្នាំអតិបរមា30ឆ្នាំឯណោះមិនមែនបើឆ្នាំ2ឆ្នាំទេបន្តទៀត
តែអានេះយើងចិត្តតែនិយាយយើងមិនមែនតែច្បាប់ទេអាហ្នឹងយើងគ្រាន់តែចិត្តតែប្រុកប្រាច់ទេតែឲ្យបងប្អូនយកទៅពិចារណារៀងរៀងអាត្មាទៅអើយខុសឬត្រូវអាហ្នឹងជារឿងរបស់ច្បាប់ទេយើងមិនមែនជាតឡាកាយើងមិនមែនជាចៅក្រមតែយើងគ្រាន់តែពិភាក្សាគ្នាពីរឿងច្បាប់និងពីរឿងនយោបាយផ្ទុយមកវិញបើសិនជាកឹមសខាអាចរួចបានដោយវិធីនេះទី1បរិយាកាស EBA បរិយាកាសកម្ពុជាជាមួយអឺរ៉ុបអាចធូរស្រាលបានច្រើនមែនតើមែនអត់ពួកគេទាមទារខ្លាំងជាងគេរឿងដោះលែងកឹមសខាហ្នឹងហើយហ្នឹងមួយទី2ចំណងមិត្តភាពការទូតរវាងកម្ពុជានិងអាមេរិកអត់មានផលល្មមឃើញទេឃើញយើងចំណាញ់ពីរវាងអាមេរិកផងរវាងសហគមន៍អឺរ៉ុបផងអានឹងប្រជុំមុខផ្ទាល់រីឯមតិអន្តរជាតិនិងមតិជាតិរឹតតែចំណាញ់ទៀតណាហើយក៏អត់រំខានអីដល់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនត្រូវទៅរឿងលែងទោសទេតើវាអាចអញ្ចឹងដែរអត់តែមិនត្រូវដោះលែងមុនថ្ងៃ3ទេហេតុអីនីតិវិធីរបស់តុលាការអាចនឹងធ្វើការកាត់ក្តីមួយថ្ងៃពេញថ្ងៃ2ត្រូវតែកាត់ទោសត្រូវតែបើកសវនាការក្នុងថ្ងៃ1ឬថ្ងៃ2មីនាដោយខានមិនបានវាឧបមាទេណាតើត្រូវតែកាត់ទោសអញ្ចឹងក៏ប៉ុន្តែនីតិវិធីតុលាការគេអាចអញ្ចឹងបានន័យថាអត់ខុសនឹងអ្វីដែលស្ថានទូតអាមេរិកលើកឡើងទេព្រោះយើងបានកាត់ទោសមុនហើយមុនថ្ងៃដែលគេផុតគេហៅថាអញ្ញាយុកាលអានេះ6ខែយល់ទេបាន6ខែ16 18 18ខែបាទមួយឆ្នាំកន្លះអូខេអញ្ចឹងគេអាចលើកសវនាការឬមួយក៏គេអាចថារងចាំស្ដាប់លទ្ធផលសាលក្រមនឹងបញ្ចេញនៅថ្ងៃណាថ្ងៃណាអញ្ចឹងទៅ10ថ្ងៃ20ថ្ងៃក្រោយអញ្ចឹងទៅអង្គជំនុំជម្រះគេនឹងថយទៅគិតគ្នាអញ្ចឹងអញ្ចឹងវាត្រូវឈ្នះក្តីអាភ្នាល់គ្នាជាមួយនឹងសំរងស៊ីនោះអញ្ចឹងគេនឹងបន្តឃុំខ្លួនលោកកឹមសខាបន្តទៀតដើម្បីរងចាំសាលក្រមណែអាហ្នឹងលោកសំរងស៊ីសុំបង្រៀនលោកឯងឲ្យចេះច្បាប់បន្តិចនឹងខុសត្រូវមិនដឹងឯនេះទំនងដែរទេបើខ្ញុំលើកឡើងអញ្ចឹងទំនងដែរទេមើលអ្នកចេះច្បាប់អ្នកយល់ច្បាប់មួយចំនួនចាំបើពាក្យថាទំនងឬមួយមិនទំនងទេតើវាអាចកើតរឿងអញ្ចឹងដែរអត់ឆ្លើយមកទំនងដែរអត់កូនខ្មែរនិយាយគ្មានស្អីហ่าវិធីសាសសោះមែនឯងទៅសេខ្មែរត្រូវតិចមើលមុខអញ្ញឹងអ្នកទៅជួយដោះស្រាយដេីធ្លីម៉ែហែងអីអូចាំម៉ែអើហ្អែងហ្នឹងក៏មិននាំគ្នាចុះទៅទៅមកទើសក្បាលឯអញទួលនីតិអញហ្នឹងអ្នកដើរដោះស្រ័យនឹងដីធ្លីអីទៅឲ្យប្រជាពលរដ្ឋដាក់ក្បាលអញទៅអីមានតាក់តងអីរឿងអញនិយាយអាស្អីគេនេះភ្លើមែនអាឡប់តោះអាហ្នឹងតិចមើលបាយយ៉ាងនេះគ្រាន់តែចង់ជួងយោបល់ប្រយោជន៍ប៉ុណ្ណឹងទេយល់ទេអូចាសសំរងស៊ីវិញស្អីគេវាស្នាសំរងស៊ីគឺคล้ายទៅជាអាចណែទឹកអាចណែទឹកខ្ញុំបានពោលជារឿយៗហើយថាបើសិនជាលោកកឹមសុខាមានសេរីភាពហើយអញ្ចឹងមនុស្សក្នុង100ជាងអ្នក
គេនឹងដាក់ពាក្យស្នើសុំធ្វើអា118អ្នកហ្នឹងហ្នឹងហើយធ្វើនយោបាយហើយកឹមសខាហើយនឹងកូនចៅរបស់គាត់ប៉ុណ្ណឹងនាំអ្នកបាទបង្កើតគណៈបកថ្មីទៅដំណើរការបកថ្មីដែលគ្មានសំរងស៊ីបញ្ជាក់ម្ដងទៀតកឹមសខាអាចធ្វើនយោបាយដោយគ្មានសំរងស៊ីមិនមែនបានន័យថាអ្នកណាទៅចង់បំបែកបំបាក់អស់លោកឯងទេពេលណាកឹមសុខាធ្វើនយោបាយមានសំរងស៊ីពាក់ព័ន្ធគណៈបកនោះនឹងរលាយម្ដងទៀតកុំបន្ទោសថាតាសវណ្ណបានប្រាប់កុំភ្លើអត់ចេះច្បាប់ច្បាប់គេចែងហើយតន់ដឹកមិនអាចធ្វើនយោបាយបានឡើយយល់អត់ចង់រួមដៃគ្នាជាមួយសំរងស៊ីរងចាំសំរងស៊ីរួចទោសសិនរងចាំសំរងស៊ីមានសិទ្ធធ្វើជាធ្វើនយោបាយសិនក៏មិនហួសពេលដែរនេះចង់ជម្រាបបងប្អូនឲ្យច្បាស់ឯរឿងដែលបងប្អូនទាំងអស់គ្នាចេះតែនាំគ្នាស្រែកថាកឹមសុខានិងសំរងស៊ីជាមនុស្សតែមួយគឺខុសហើយអាពីរអ្នកនេះវាអត់ត្រូវគ្នាយូរហើយតែមកពីបងប្អូនអត់តាមដានអង្គប្រុសប្រាជ្ញយើងឥឡូវនេះខ្ញុំចង់ឲ្យបងប្អូនស្ដាប់នេះដើម្បីឲ្យខ្មែរសុខកដុំរមនាទាំងអស់គ្នានេះអាពីរហ្នឹងវាអត់ត្រូវនេះទេស្ដាប់ហ่ะភាគីខ្មែរណាក៏ដោយមិនត្រូវធ្វើឲ្យភាគីមួយទៀតឈឺចាប់ទេស្ដាប់ហ่ะហើយបើយើងមិនចង់ឲ្យគេធ្វើយើងឈឺចាប់យើងក៏អត់ត្រូវនិយាយអីធ្វើអីឲ្យគេឈឺចាប់ដែរហើយខ្ញុំទៅនេះខ្ញុំអត់ឲ្យហ៊ុនសែនចាប់ខ្ញុំទេបងប្អូនយើងនឹងនាំមជារះរត់លៀនអ្នកទៅចាប់ពុតឆៃវិញបើថាលោកចង់បានសុខទាំងអស់គ្នាយើងចង់បានប្រួបប្រួមជាតិពិតពីរអ្នកនឹងទស្សនៈនយោបាយបច្ចៈគ្នាធ្វើយ៉ាងណាកុំឲ្យប្រខាំងទៀតឈឺចាប់អាមួយអហិង្សាមួយហិង្សាកុំឲ្យប្រខាំងទៀតភ័យខ្លាចលឿនកំសខាងនិយាយផ្សេងកំសខាងត្រូវប្រកាន់នៅចំណុចនឹងទាំងអស់គ្នាហើយមានការជឿទុកចិត្តគ្នាហើយយើងនឹងកសាងនៅឯកភាពជាតិបានតាមរយៈការបង្កើតនៅទស្សនវិស័យរួមមួយរបស់ជាតិយើងនឹងបានការផ្សះផ្សាជាតិពិតការប្រួបប្រួមជាតិពិតយើងនឹងមានស្ថិរភាពនយោបាយពិតយើងមានសន្តិភាពពិតយើងមានការអភិវឌ្ឍសម្រាប់ខ្មែរទាំងអស់គ្នារស់ទាំងអស់គ្នាដោយសុខកដុមរមនាទាំងអស់គ្នាតែជាអ្នករងគ្រោះដោយរបបផ្ដាច់ការរំសាយរបបក្បត់ជាតិដល់សំដល់សំនាងស៊ីចេញមកភ្លឺបណ្ដោយឃើញទេទឹកចិត្តទៅហ៊ាននឹងឲ្យបែកចិត្តកុំការពារអំណាចផ្ដាច់ការក្បត់ជាតិហ៊ុនសែនមកការពារប្រជារាស្ត្រខ្មែរមកការពារកូនចៅយើងសឹកឈាមយើងតើគាត់ចង់ឲ្យខ្មែរសុខដែរអត់ចង់អស់ខ្មែរកឹមសខានិយាយនេះគឺនិយាយសំដៅទៅសំរងស៊ីតើគាត់ចង់ឲ្យខ្មែរសុខដែរអត់តែសំរងស៊ីអត់ចង់ឲ្យសុខទេឃើញអាពីរនឹងវាដើរខ្វែងគ្នាចឹងអត់វីដេអូនេះខ្ញុំគ្រាន់តែចង់ឲ្យបងប្អូនធ្វើការប្រៀបធៀបរវាងស្មារតីអ្នកនយោបាយទាំងពីរនេះវាខុសគ្នាដូចម្ដេចដែរស្ដាប់បន្តសបាយទាំងអស់គ្នាអត់អត់ចង់ឲ្យហ៊ុនសែនចាក់ខ្ញុំនឹងគុំសុខាដល់ទៅបងប្អូនពិបាកសុំឲ្យដោះលែងអត់ទេបងប្អូនចង់ទៅចាក់ហ៊ុនសែនវិញស្វែងរកនៅចក្ខុវិស័យរួមក្នុងការដឹកនាំប្រទេសក្នុងការជួយជាតិក្នុងការបម្រើប្រជាពលរដ្ឋតើយើងរកចក្ខុវិស័យរួមឃើញទេឧទាហរណ៍ថាភាគីសង្គ្រោះជាតិយើងក្នុងចាក់វិខោវិស័យរបស់គណៈបកសង្គ្រោះជាតិយើងក្នុងលក្ខន្តិកៈរបស់យើងយើងចែងថាគណៈបកសង្គ្រោះជាតិចង់ឃើញប្រទេសកម្ពុជាជាប្រទេសមួយដែលមានឯករាជ្យភាពអធិបតេយ្យភាពបូរណភាពទឹកដីពេញលេញមិនរណបបទេនេះជាចាក់ខោវិស័យទី1របស់គណៈបកសង្គ្រោះជាតិគ្នាជាមួយជំនាញគណៈបកសង្គ្រោះជាតិក្រោមការដឹកនាំរបស់រដ្ឋាភិបាលថ្មីមានការគាំទ្រពីសហគមន៍អន្តរជាតិស្ដាប់ប្រិមិត្តប្រទេសដែលជាហត្ថលេខីនៃកិច្ចព្រមព្រៀងទីក្រុងប៉ារីសយើងមានកម្លាំងគ្រប់គ្រាន់និងកម្ចាត់ពួកឧ
ទៀមហើយខ្ញុំជឿថាពួកនេះចេញមកសែកំចាក់ខ្លួនមិនអាចមានអនាគតអត់មានផ្លូវណាទៅរំលំរដ្ឋាភិបាលស្រាប់ច្បាប់ទេហើយសុំកុំរំពឹងលើបរទេសសុំកុំរំពឹងសំនឹងស៊ីសាហាវហ៎ពឹងលើយួនពីព្រោះសម័យនេះមិនហិនដូចថាខុសគ្នាឬមួយក៏មិនខុសប្រិមិត្តមុនទេគ្មានប្រទេសវៀតណាមណាមកជួយក្រុមឧទាមនៅប្រទេសកម្ពុជាទេដូចចិនក៏យ៉ាងបើខុសគ្នាគ្រាន់តែខមមិនតែខុសគ្នាមួយមកហើយចិនសម័យនេះហិចិនអត់ដូចគ្នាទេអាពីរហ្នឹងគ្នាឆ្ងាយណាស់គ្មានចិនណាមកជួយខ្មែរក្រហមទៀតទេហើយគ្មានប្រទេសវៀតណាមណាទៅជួយហ៊ុនសែនទៀតទេពីព្រោះចាក់ខោវិស័យទី2របស់គណៈបកសង្គ្រោះជាតិគណៈបកសង្គ្រោះជាតិចង់ឃើញប្រជាពលរដ្ឋខ្មែរមានឱកាសដូចគ្នាខាងនយោបាយមានឱកាសដូចគ្នាខាងសេដ្ឋកិច្ចមានឱកាសដូចគ្នាខាងសង្គមកិច្ចអញ្ចឹងយើងសួរតើគណៈបកភាគីម្ខាងទៀតវិញឲ្យគេបង្ហាញមកចាក់ខោវិស័យគេចង់បានអីគេចង់បានឯករាជ្យចង់បានអធិបតេយ្យភាពចង់បានពលរដ្ឋភាពទឹកដីពេញឃើញខុសគ្នាទេបើចង់បានដូចគ្នាខុសគ្នាមែនតែអត់ដែលជារឿងឯកភាពជាតិឃើញឯកភាពជាតិគឺគ្រាន់តែជាកម្រិតនៃចក្ខុវិស័យរួមទេបើមានចក្ខុវិស័យរួមទេគណៈបកភាគីទាំងអស់មិនបាច់នៅក្នុងជាមួយគ្នាក៏ដោយដើរផ្លូវអរគុណបងប្អូនដែលខមមិនថាខុសគ្នាហើយដល់កម្លាំងប្រដាប់អាវុធស្ដាប់សំរងស៊ីភាគច្រើនអត់មានដូចមួយកម្មសខាទេត្រតែខែតិចរួមអត់បានទេបងប្អូនមានតែកំពេញទៅការមានរដ្ឋអំណាចចិត្តបានការឯងមានតែបាយចុងក្នុងនិយាយឡើងសបាយចុងក្នុងនេះជាសេចក្តីអំពាវនាវខុសគ្នាមែនតែអត់រួមខ្ញុំសំរងស៊ីសូមអំពាវនាវឲ្យប្រជានាងខ្មែរមានតែតកម្លាំងប្រដាប់អាវុធរួមរួមគ្នាតម្លាក់ហ៊ុនសែនចេញពីតំណែងចឹងហ៎គេទៅចរចាសង្កាត់ឯជាមួយហ៊ុនសែនចង់បានឯជាហ៊ុនសែនខ្ញុំអត់ទេចង់ឲ្យហ៊ុនសែនចុះចេញពីតំណែងនេះចង់តែឆាប់កាត់ទៅល្អមកដែរអត់មានទៅចរចាជាមួយហ៊ុនសែនគេទៅអត់ទេយើងខំដល់ទៅអ្នកហ៊ុនសែនចេញពីតំណែងទៅរំដោះប្រទេសជាតិឲ្យបានឆាប់វាខុសគ្នាអញ្ចឹងអញ្ចឹងហើយបានជាអង្គប្រុសប្រាយរបស់យើងគិតថាអាពីរគ្រឿងនេះវាថ្ងៃក្រោយទៅវាអត់ទៅរួចទេវាអត់អាចចូលគ្នាបានឡើយអត់ចូលគ្នាបានទេបងប្អូនអូខេអរគុណណាស់ដែលប្រិយមិត្តបានចូលរួមតាមដានអង្គប្រុសប្រាយរបស់យើងគឺថាថ្ងៃនេះបានច្រើនកកណាជូនពរសុខភាពល្អទាំងអស់គ្នា